សពភីនៅស្រូនសូមលំអោនកាយវិជាចិត្តថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសពភីនៅស្រូនសូមលំអោនកាយវិជាចិត្តជម្រាបសួរបងប្អូនជនរួមភាសាកັບសាយអំពីកិច្ចប្រំរៀងសន្តិភាពទីក្រុងប៉ារីដែលធ្វើរៀងរាល់ថ្ងៃ ព្រឹកព្រឹកម៉ោង7កន្លះដល់ម៉ោង8កន្លះគឺចែកទម្លេចអំពីអសរអសរតៃសូស៊ីដោយញឺឈាមនិងទឹកភ្នែកខ្មែរអសរដែលកើតចេញអំពីវីរៈភีបខ្មែរកើតចេញពីការលះបង់ជីវិតការលះបង់គ្រួសារ ការលះបង់សេចក្តីសុខផ្ទាល់ខ្លួនការលះបង់នៅបច្ចប្បន្នភាពរបស់ខ្លួនដើម្បីអនាគតរបស់ខ្មែរជាអសរដែលកកចេញអំពីការពុះពៀររិះរកគ្រប់មធ្យោបាយក្នុងការដេញបដិទេសឆ្លៀនពៀនក្នុងការដេញបដិទេសដែលប្រោសប្រាសទឹកដីខ្មែរដណ្ដើមអធិបុលនយោបាយ ការដេញមេទឹកនាំដែលក្បត់ជាតិបំរើយួនក្បត់ជាតិបំរើចិនក្បត់ជាតិបំរើសៀមក្បត់ជាតិបំរើអមេរិកខាងនាយរួមក្បត់ជាតិខ្មែរក្បត់ជាតិឯងដើម្បីបរទេសឯកសារនេះជាឯកសារតែមួយគត់ដែលអាចយឹតយោងបានដែលអាចប្រមូលធៀបផ្សំខ្មែរឲ្យនៅបំ ضم គ្នាបានជាឯកសារ ដែលបញ្ជាក់អំពីបូរណភាពដែនដីខ្មែរតើទឹកដីខ្មែរដែលកំពុងមានត្រូវថែរក្សាដោយរបៀបណាទឹកដីខ្មែរដែលបាត់បង់ទៅយួនសៀមឡាវដោយខុសច្បាប់អន្តរជាតិត្រូវបដិងផ្ដាល់យកមកវិញដោយរបៀបណាជាអเอกសារដែលសរសេរក្បួនអំពីរបៀបរបបនៃការដឹកនាំអធិបតេយ្យភាពអឯករាជធ្វើឲ្យប្រទេសកម្ពុជា ជាប្រទេសដែលមានរដ្ឋាភិបាលជារបស់ខ្លួនឯងមិនមែនជារដ្ឋាភិបាលដែលលើកបន្តពដោយយួនលើកបន្តពដោយចិនលើកបន្តពដោយអាមេរិកកាំងបារាំងសៀមឬក៏បរទេសណានឡើយហើយក៏មិនមែនជារដ្ឋាភិបាលអាយ៉ងមិនមែនលើកបន្តពទេប៉ុន្តែធ្វើការងារបំរើយួនបំរើចិនបំរើចក្រភពអាមេរិកបំរើបរទេស ព្រោះខ្លួនតតួលគុណពីយួនពីចិនពីអាមេរិកពីសៀមពីបរទេសនានាអង្គការនេះជាអង្គការដ៏ចាំបាច់សម្រាប់ពលរដ្ឋខ្មែរនៅក្នុងការចូលរួមដឹកនាំប្រទេសតាមរយៈការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដើម្បីធានាបាននៅអធិបតេយ្យភាពឯករាជ្យគឺការធ្វើឲ្យនយោបាយខ្មែរខ្លាយទៅជានយោបាយខ្មែរ100%បើទោះបីជាមេដឹកនាំនោះជាកូនយួនកូនចិន កូនអាគាំងកូនបារាំងកូនបរទេសណាក៏ដោយតែបើបានមកដឹកនាំជាតិខ្មែរហើយអ្នកមិនអាចដឹកនាំជីសេះប្រលែងដែរឡើយព្រោះកូនខ្មែរទូទាំងសកលលោកជាអ្នកចូលរួមដឹកនាំនយោបាយតាមរយៈការបោះឆ្នោតឬឃុំសង្កាត់តាមរយៈការបោះឆ្នោតឬតំណាងរាសហើយបាន តទួស្ក ዋል នឹងការពីដោយច្បាប់រដ្ឋធម្មនុញ្ញនឹងច្បាប់អន្តរជាតិដែលចុះហត្ថលេខាដោយสหរដ្ឋអាមេរិកបារាំងចក្រភពអង់គ្លេសចិនសូវៀតរុស្ស៊ីបច្ចុប្បន្នជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដាម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនសិង្ហបុរីបរុយណេយួនសៀម នឹងប្រទេសឡាវជាដើមបោកជាមួយនឹងតំណាងប្រទេសមន្តជប៉ាសម្ព័ន្ធយ ুগ ូស្លាវីហ្ស៊ីមបាវីហើយមានការទទួលនឹងបញ្ជាក់ដោយភ្នាក់ងារផ្នែកផ្លូវទាំងអស់ឯកសារនេះជាឯកសារទទួលចាំបាច់បំផុតដើម្បីឲ្យផ្នែកស្គាល់មេដឹកនាំស្នេហាជាតិមេដឹកនាំក្បត់ជាតិឲ្យស្គាល់បរទេសចូលមកបោកឆ្លៀនពៀនឬក៏មកជួយគឺជាឯកសារជា measurement ជារង្វាស់គណាត់ក្នុងការវាស់ ថាតើពលសាសខ្មែរត្រូវដឹកនាំប្រទេសដោយរបៀបណាត្រូវប្រើប្រាស់ធនធានមនុស្សធនធានធម្មជាតិធនធានវប្បធម៌ធនធានសេដ្ឋកិច្ចធនធាននយោបាយរបស់ខ្លួនដោយរបៀបណាជំនួមភាសាមុនមានកិច្ចប្រជុំព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារ91ខ្មែររកគ្នាមិនឃើញទេខ្មែរលោកហ៊ុនសែនមើលមុខខ្មែរសម្ដេចសឯកអនុថាជាពួកចិន ខ្មែរលោកហ៊ុនសែនជាសៀមហេងស្រុនមើមុខខ្មែរលោកពលពតអៀងសារីខៀវសំផនថាជាជាចិនជាសៀមជាអាស៊ានឯខ្មែរលោកពលពតអៀងសារីខៀវសំផនរណសេវហ៊ុនសិនពេជ្ររណសេរំដោះជាតិប្រជាជនលោកតាសឿនសានមើមុខខ្មែរលោកហ៊ុនសែនជាសៀមហេងស្រុនថាជាអាយ៉ងយួនជាយួនជាសូវៀតជាដើមខ្មែរគឺមុខមើមុខគ្នាមិនស្គាល់ជាខ្មែរឡើយ ខ្មែរมันអាចរាប់អានគ្នាជាខ្មែរឡើយខ្មែរសុកចិត្តរាប់អានយួនជាឪជា mãe ឬក៏ប្រឆាំងយួនជាសត្រូវខ្មែរសុកចិត្តរាប់អានចិនជាមិត្តរយឆ្នាំឬក៏ថាចិនជាពួកដែលមកឈ្លានពានកម្ពុជាខ្មែរអាចរាប់អានអាមេរិកកាំងជាបីដាប្រជាធិបតេយ្យយកមករណោបឲ្យក៏មានខ្មែរដែលស្អប់ចក្រពត្តិអាមេរិកកាំងដែរទីបំផុតខ្មែរត្រូវតែទូងគ្នាសម្លាប់គ្នាប្រឡាយគ្នាព្រោះ ខ្មែរមើលមុខខ្មែរថាបរតេសកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាឯកសារដ៏ចាំបាច់នៅក្នុងការបង្កើតឯកភាពជាតិក្នុងការកសាងកសាងកម្ពុជាក្នុងការរៀបចំដឹកនាំសេដ្ឋកិច្ចសង្គមវប្បធម៌ខ្មែរប្រកបទៅដោយជារាជនិយមនីរន្តរនិយមយូអងវែងដោយសេចក្តីថ្លៃថ្នូរដោយមានប្រព័ន្ធសិទ្ធិមនុស្សរៀបចំដោយអង្គការសហប្រជាជាតិជាដើមជំនួមភាសានិយាយ 7នាទីនេះទុកជាចំណែកដ៏សំខាន់សម្រាប់ពួចខ្មែរទាំងឡាយណាដែលមិនដែលបានស្ដាប់ការផ្សាយរបស់ពួកខ្ញុំសូមជ្រាបថាបើជំនួមភាសាហ៊ានមើងងាយច្បាប់ជំនួមភាសាឈប់ដាវផ្លូវមនុស្សចុះភ្លៀងទៅដាវផ្លូវឆ្កែទៅដាវផ្លូវមន់ផ្លូវប្រវឹកផ្លូវទៀផ្លូវត្រីដាវផ្លូវអីដែលចោះកុំដាវផ្លូវមនុស្សព្រោះមនុស្សយកច្បាប់ជាគូលមានតែមនុស្សទេដែលមានច្បាប់លឹះអំពីសត្វ ច្បាប់របស់សัตว์មានតែច្បាប់ធម្មជាតិរបស់វាទេត្រីកើតមកត្រូវតែជាហែលມັນចាំបាច់ម៉ែវាបង្រៀនម៉ែវាបណ្ដើបានខ្លាច់ត្រីដតីស៊ីកូនពស់កើតមកត្រូវតែវាឆ្កែកើតមកត្រូវតែរោគបៅដោះអត់ចាំបាច់ម៉ែរបស់ឆ្កែណាលើកដាក់ដើមរូងឆ្កែទេដូច្នេះបើអ្នកពុតជាមនុស្សខ្មែរមែនល្មមដល់ពេលវេលាដែលអ្នកត្រូវក្រោកឈរការពារច្បាប់ចេះច្បាប់ហើយ គំក្រាន់តែថាខ្លួនគោរពច្បាប់ក៏ប៉ុន្តែអត់ចេះច្បាប់នោះប្រយ័តខៃជាឆ្កែប្រយ័តខៃជាមានជាទាជាប្រវឹកជាសัตว์ដេករានណែបានជាសัตว์ក្រាន់បើប្រយ័តទៅជារុក្ខជាតិឬក៏វត្ថុគេលឺដាក់នៅឯណានៅទីណានៅទីហ្នឹងវាមានតែជីវិតរុក្ខជាតិតែគ្មានចិត្តអត់ចេះដើរអត់ចេះរត់អត់ចេះផ្លាស់ប្ដូរទីកន្លែងដោយស័ព្ទធាតត្រូវ រកជាជាតិខ្លះចេះវានឹងហើយវាចេះតាវាតែប៉ុណ្្នឹងឯងប៉ុន្តែគុលនៅណានៅហ្នឹងវាមិនចេះលើកឬវាដៅទេវត្ថុអញ្ចឹងដែរទ្រុស័ព្ទសក់ក្បាលរបស់យើងនេះជាចិញ្ចើមរបស់យើងនេះខោអើលលើខ្លួននេះបាក់នៅណានៅម្ដងហើយលើកលែត្រូវខ ճ លត្រូវអុបបັດតិវហេតអអ្វីទៅវាលើកទៀតតែគ្រៀតនៅណានៅហ្នឹងទៀតវាអត់ចេះរត់ខ្លួនឯងទេមើលទេមើលជនរួមភាសា ដល់ពេលវេលាដែលពូចខ្មែរចំនួនសតវតី21ប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាជួយជាតិមេត្តាភូមិហាយយើងស្ដាយស្រណោះនៅញើសឈាមខ្មែរដែលហោមុន91គឺឈាមខ្មែរហោទូតទាំងប្រទេសមិនមែនឈាមខ្មែរហោតាមតំបន់ទេគឺឈាមខ្មែរហោទូតទាំងប្រទេស20ឆ្នាំពីឆ្នាំ70 75 75 79 79 89ខ្មែររស់នៅជួបទុក្ខគ្មានស្រាក់ស្រាន ពេលដ no le. ែលខ្មែរស្លាប់ប្រាណនៅសល់កិច្ចប្រពំពៀងสันติភាពទីក្រុងប៉ារី23ដុល្លារ91គិតថាទុកឲនខ្មែរចំនួនក្រោយប្រើចោះខ្មែរចំនួនក្រោយដោយពួកយើងមិនកើតចោលមួយសៀតម្លេះគេលះបង់ទាំងគ្រួសារដើម្បីបង្កើតច្បាប់ឲយើងគេលះបង់ជីវិតដើម្បីបង្កើតច្បាប់ឲយើងហេតុអីយើងក៏ថោកទាបម្លេះបន្ទោសខ្លួនឯងប៉ុន្តែមិនបន្តោសខ្លួនឯងរហូតទៅដល់ឈប់ធ្វើអីទាំងអស់ទេណា ព្រោះឥឡូវនេះពួកយើងកំពុងផ្សាយកិច្ចប្រំរៀងសន្តិភាពទីក្រុងប៉ារីសហើយផ្សាយបានដឹងថាពេលដែលពួកខ្ញុំផ្សាយដំបូងគេថាមានមនុស្សតែពីអ្នកមើលបានហើយហើយពីអ្នកនោះគឺពួកខ្ញុំអ្នកនិយាយនឹងឯងនេះគឺជាឆន្ទៈនេះគឺជាមគ្គនិកសិកានេះគឺជាសត្វសម្បัญជ្ជញ្ញៈនេះគឺជាកតាបកិច្ចក្នុងនាមជាពួយខ្មែរ process បានផ្សាយចាំមានគេមើលរាប់ពាន់រាប់មឺននោះឈប់ផ្សាយទៅណែបើបងប្អូនណាដែលកំពុងមើលនេះកំពុងផ្សាយគេចប្រုံព្រៀងដែរណាស្ដាប់ខ្លួនឯងឲ្យច្បាស់គឺផ្សាយដើម្បីឲ្យខ្លួនឯងចេះមិនមែនផ្សាយដើម្បីឲ្យគេចេះទេរឿងគេចេះគេមិនចេះជាសមត្ថភាពផ្ទាល់ខ្លួនហើយបើអ្នកនឹងគ្មានចិត្តគ្មានចេតនានៅក្នុងការឆ្វេងយល់ទោះបីជាគេមកមើលយើងក៏គេមើលមិនចេះដែរ តែបើមានច័ន្ទៈមានចេតនាវិញចាប់ពីមើលយើងគេនឹងធ្វើអីមួយយ៉ាងគេនឹងយកទៅសិក្សាស្គ្រៅជាបន្ថែមគេទៅយកអានបន្ថែមគេធ្វើអីមិនដឹងប៉ុន្តែប្រកាត់ជាធ្វើអីមួយយ៉ាងនៅអ្វីដែលគេបានលឺអ្វីដែលគេបានធានមិនខានសិស្សពូកែមិនមែនម៉ែឪជាគ្រូបង្រៀនកូនមកកើតមកជាគ្រូបង្រៀនឲ្យពូកែនេះឪជាគ្រូកណិតវិទ្យាមិនមែនកូនពូកែកណិតវិទ្យាទេ សមត្ថភាពអើអាចបងរៀនកូនអាចបងរៀនកូនសិស្សអាចបងរៀនអ្នកដតីខ្លៃឫសពួកឯងប៉ុន្តែมันប្រកាសថាបងរៀនកូនរណៃឲ្យទៅជាសិស្សពួកឯងនេះជាជំនឿរបស់ពួកខ្ញុំម៉ែអើបងកាល់កូនពួកយើងជាកូនមនុស្សមិនមែនជាកូនឆ្កែទេមិនមែនជាកូនស្វាដែរមែនជាកូនពស់ទេសัตว์រស់នៅតាមបែបសភវិកតេបើកូនបើបើបើម៉ែអើជាមន់កូនកើតមកជាមន់កាយចំណីមិនបាច់ម៉ែបងរៀនក៏នៅតែចេះកាយដែរ តែកូនមនុស្សកើតមកជាកូនខ្មែរទៅរស់កើតង៉ាកដាក់ស្រុកយួននិយាយយួនត្រុយទៅធំឡើងចាររឹកយួនសតចង់បង្រៀនឲ្យមកជាខ្មែរមកមានកាទេហើយដែរព្រោះនៅជាមួយនរណាមានចាររឹកនៅក្នុងរបៀបប្រព័ន្ធនៃការរស់នៅបែបនោះតែការពុតដូរមិនបានទេនៅតែកូនខ្មែរដដែលទេនៅថ្ងៃណាមួយអ្នកនឹងកុងនឹងយល់នឹងយល់ញែកបើប៉ុណ្្នឹងចាស់ គេកំពុងចាត់ឲ្យជុំរួមភាសាដែលមិនដែលស្រាប់សោះហើយនឹងបងប្អូនដែលបានស្រាប់ពីមុនសង្ឃឹមថាយកទៅពិចារណាបន្តទៀតណារៀនចែករំលែកកុំរៀនវិនិច្ឆ័យប្រយ័ត្នកាំងបោកគេមែនទេអារីបងកម្ពុជាមិនជុំរួមភាសាតោះអេឡូវនេះជារបៀបបង្កើតច្បាប់ប្រដ្ឋធម្មនុញ្ញឆ្នាំ93ហ่ะហើយមានអ្នកសុរអង្កាបានបោះដល់ទំព័រ27 ហើយយ៉ាហីរឿងជាតិមួយទាំងមូលចង់រត់ទៅណាសំសិនឯកបកខ្ញុំធូកាបកស្រ័យនៅត្រឧបសម្ពន្ធទី5បណ្ដាកលការសម្រាប់ច្បាប់រដ្ឋធម្មនុញ្ញថ្មីមួយរបស់កម្ពុជានៅទំព័រ207កាបកស្រ័យគឺស្ថិតនៅក្នុងចំណុចទី4ចំណុចទី4គឺមកដល់កថាខណ្ឌថារដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតសិទ្ធសម្រាប់បោះឆ្នោត នឹងឈូឈ្មោះឲ្យគេបោះឆ្នោតតាមរបៀបបោះឆ្នោតដោយសកលនិងស្មារភាពពួកខ្ញុំនៅចំណុចទី4នេះគឺនៅមានមួយកថាខណ្ឌទៀតដោយសារតែចំណុចទី4មានរហូតដល់4កថាខណ្ឌខ្ញុំសូមរំលឹកនៅចំណុចទី4នេះសំខាន់ហើយនឹងបញ្ជាក់ជាវីដេអូសម្រាប់បងប្អូនដែល ចងស្ដាប់នៅចំណុចទី4នេះពេញគឺរដ្ឋធម្មនុញ្ញត្រូវប្រកាសថាកម្ពុជានិងអនុវត្តប្រព័ន្ធប្រជាធិបតេយ្យសេរីដោយឈរលើមូលដ្ឋានពហុបករដ្ឋធម្មនុញ្ញត្រូវកំណត់ឲ្យមានការបោះឆ្នោតដរត្រឹមត្រូវនិងតាមកាលវេលារដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតសិទ្ធិសម្រាប់បោះឆ្នោតនិងឈោះឈ្មោះឲ្យគេបោះឆ្នោតតាមរបៀបបោះឆ្នោតដោយសកលនិង ស្មៅភៀបគឺចំណុចនៃការបកស្រាយថារដ្ឋធម្មនុញ្ញនឹងត្រូវអនុញ្ញាតឲ្យមានការឈូសឈ្មោះឲ្យគេបោះឆ្នោតនឹងមានសិទ្ធិសម្រាប់បោះឆ្នោតថ្ងៃនេះពួកខ្ញុំបកស្រាយនៅត្រង់ឃ្លានឹងហើយបើបងប្អូនជំនាញភាសាមានជាគំនិតក្នុងក្នុងការលើកបញ្ជាក់ក្នុងឃ្លាលីឃ្លានេះឬក៏មានជាចំណួរនៅក្នុងឃ្លានេះអាចសរសេរនៅទីនេះបានហើយបើអត់ចេះសរសេរ ធ្វើជាសំឡេងចូលមកក្នុងเพจសេនទីសញ្ញាសំនិភទីក្រុងប៉ារីសមកចោះហើយបើសំឡេងនោះអាចឲ្យពួកខ្ញុំបកការដាក់ផ្សាយបានឬក៏បើបានជាសាធារណៈសូមបញ្ជាក់ផងថ្ងៃនេះគឺជាទីអានរលឹននយោបាយជាតិខ្មែរភៀកទី516ហើយត្រូវជាថ្ងៃអង្គារមួយកើតខែស្រាប់ឆ្នាំជូតឆាប់ឆ្វាស័កពុទ្ធសករាជ 2564ត្រូវជាថ្ងៃទី21ខែកក្កដាឆ្នាំ2020ធ្វើការផ្សាយពីម៉ោង7:00កន្លះរហូតដល់ម៉ោង8:00កន្លះជារៀងរាល់ថ្ងៃសូមអញ្ជើញសម្រាប់បងប្អូនសិស្សនិស្សិតដែលចង់បានឯកសារយកទៅធ្វើការអានពួកខ្ញុំមានឯកសារមួយចំនួនដែលផ្ដល់គំនិតនៅក្នុងការយកទៅធ្វើការឆ្វេងយល់មានដូចជាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលមាន5ភាសាខ្មែរអង់គ្លេសបារាំងចិននិងរុស្ស៊ី មានសៀវភៅច្បាប់ប្រដ្ឋធម្មនុញ្ញឆ្នាំ93ដែលមានភាសាខ្មែរមានភាសាអង់គ្លេសនិងមានភាសាបារាំងមានសៀវភៅប្រវត្តិសាស្ត្រចំនួន2មកផ្សេងគ្នាដែល1គឺសៀវភៅប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាដែលមាន3ភាគទី2គឺសៀវភៅសុបិននឹងការប៉ិតដែលមាន2ភាគ សិភៅ២មុខនេះគឺសរសេរដោយលោកតាវ៉ាន់ឌីកាអនជាសិភៅប្រវត្តិសាស្ត្រដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសប៉ុន្តែបញ្ជាក់ថាការអាននៅសិភៅឬក៏អេកសាប្រវត្តិសាស្ត្រសូមឲ្យយកច្បាប់ជាតិច្បាប់អន្តរជាតិធ្វើជាគោលការអាននៅអេកសាប្រវត្តិសាស្ត្រគឺជាការស្វែងយល់បន្ថែមនិងធ្វើការពិចារណាឲ្យកុំយកសិភៅប្រវត្តិសាស្ត្រនោះ ធ្វើជាគោលឲ្យសោះហើយនឹងមានច្បាប់ញៀនផ្សេងទៀតឲ្យបងប្អូនជំនុំភាសាចង់យកទៅធ្វើការអានពួកខ្ញុំមានហើយនឹងមួយទៀតផងដែរគឺមានសិទ្ធិមនុស្សនៅកម្ពុជាសិទ្ធិមនុស្សនៅកម្ពុជានេះពួកខ្ញុំកំពុងតែដាក់ស្នើទៅអង្គការសហប្រជាជាតិដើម្បីបានទទួលដោយឥតគិតថ្លៃពីព្រោះវិ-មានទម្រងឬក៏ទម្រំក្រាស់លហូតដល់300ឬក៏400ទំព័រឯណោះហើយបើបងប្អូនចង់បានអាចព្រីនចេញមកបានពពុះមាន កាសានេះនៅក្នុង website ហើយកុំចាំបើចង់ធ្វើការឆ្វេងយល់ដោយសារតែសិទ្ធិមនុស្សនៅកម្ពុជានេះក្រាស់ដោយសារអញ្ចេះគឺការនិយាយអំពីសិទ្ធិមនុស្សនៅកម្ពុជាទាំងអស់គឺគេបានសរុបគេបានស្រង់មកសរុបទាំងអស់ស្រង់ចេញតាំងពីកិច្ចព្រមព្រៀងស្រង់ចេញទីច្បាប់រដ្ឋធម្មនុញ្ញកាតកាសញ្ញាអនុសញ្ញាពិធីសានឹងការចោះហត្ថលេខាយកមកធ្វើការអនុវត្តតេតតងនៅសិទ្ធិមនុស្សគឺគេបានដាក់ចូលទៅក្នុងសិភៅនឹងទាំងអស់អញ្ចឹងសិភៅនឹង អូសំរាប់ការដែលបើចង់ដឹងថាសិទ្ធនោះនៅកម្ពុជាចុះសេចក្តីបានអីគេខ្លះគឺមកក្បាលនឹងធ្វើការបញ្ជាក់ប្រាប់ហើយអញ្ចឹងមកដល់នៅក្នុងការបកស្រាយនៅក្នុងអឺឃ្លារបស់យើងថ្ងៃនេះណ៎បកស្រាយពាក្យដដែលសម្រាប់បងប្អូនដែលមិនដែលឮសូមបញ្ជាក់ថាទំព័រ207ឧបសម្ព័ន្ធ5នេះគឺជាឧបសម្ព័ន្ធចុងក្រោយនៃដំណាក់កាលអន្តរកាលសូមបញ្ជាក់ ជារួមភាសាដំណាក់កាលអន្តរការ al គឺជាដំណាក់កាលនៃការអនុវត្តនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដំណាក់កាលទី1នៅក្នុងការបង្កើតនៅឯកការជាតិឲ្យកម្ពុជាបង្កើតនៅ សន្តិសុខនិងសន្តិភាពជាតិអោយកម្ពុជាឯករាជអធិបតេយ្យគឺបង្កើតនយោបាយឯករាជដើម្បីក៏អោយមានទឹកដងខ្មែរស្ថិតនៅក្រោមសារុងយួនសារុងចិនអាមេរិកកាំងសៀមឬក៏បរទេសនានា ដំណាក់កាលអន្តរការដែលដំណាក់កាលបង្កើតឲ្យបានការរៀបចំជនភៀសខ្លួននឹងជនផ្លាស់ប្តូរទីកន្លែងកម្ពុជាដែលបានរត់ចេញអំពីភូមិស្រុកក្នុងប្រទេសកម្ណើតរបស់ខ្លួនទៅនៅតាមបនស្រុកខេត្តដតីដោយសារតែสงក្រ្មដោយសារតែការរៀបចំរបស់ផ្នែកកងរ හ ំដោយសារតែក្រមក5ក6អីចេះដើមនោះ ដំណាក់កាលអន្តរការគឺជាដំណាក់កាលនៃការបង្កើតឲ្យបាននូវសហភាពធម៌មនុស្សតាមរយៈការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដែលរៀបចំនិងបញ្ជាក់ដោយអង្គការសហប្រជាជាតិក្នុងការបង្កើតច្បាប់រដ្ឋធម្មនុញ្ញថ្មីមួយមិនមែនជារដ្ឋធម្មនុញ្ញដែលយួនរៀបចំមិនមែនជារដ្ឋធម្មនុញ្ញដោយបារាំងជាអ្នករៀបចំណាស់បងមរដកពេជ្រចូលពេជ្រតាអូ ណ៎ជ <be real> <Europe> ំនុំភាសាបងប្អូន222រូបាដំណាក់កាលអន្តរការជាតិដំណាក់កាលដែលបង្កើតរដ្ឋាភិបាលថ្មីមួយជារដ្ឋាភិបាលប្រជាធិបតេយ្យមិនមែនជារដ្ឋាភិបាលកុម្មុយនិស្តឬក៏សក្តិភូមិឬក៏ផ្ដាច់ការឬក៏ជាអាយងរបស់យួនជាអាយងរបស់ចិនជាអាយងរបស់ចក្រភពអាមេរិកជាអាយងរបស់សៀមនយោបាយរួមមិនមែនជា Mê Đac Noam đã ធ្វើតាមបញ្ជាបໍរទេសណាដោយផ្ទាល់នឹងប្រយោលទាំងអស់។ពាក្យខ្ញុំនិយាយប្រមាណម៉ាត់ខាងដើមនេះសូមជូនរួមភាសាបើកិច្ចប្រជុំពៀងសន្តិភាពទីក្រុងប៉ារីអានឲ្យយល់នៅក្នុងទំព័រ181រហូត207 181ដល់207បើបោខចូលគ្នាថា26ទំព័រចុះមិនដាល់ទេតែកាត់តមក26 ព្រោះតម្ពွာខ្លះតែកលាស់តម្ពွာទេតែយើងបូកដកទៅ181ជាមួយនឹង207បូកចូលគ្នាទៅគឺប្រមាណជា26តម្ពွာតែ26តម្ពွာនេះគឺបង្កើតកម្ពុជាប្រមូលសាច់ឈាមខ្មែរដាក់បំងគ្នាវិញប្រមូលបូរណភាពទឹកដីខ្មែរដាក់ប្រំគ្នាវិញប្រមូលប្រលឹងអត្តរាជឯកភាពជាតិខ្មែរដាក់បំងគ្នាវិញប្រមូលប្រលឹងឯកភាពជាតិបូកជាមួយនឹងឯកការ នយោបាយខ្មែរមកដាក់បំងគ្នាវិញខ្មែរលេងបែកបាក់គ្នាហើយតែអនុវត្តឲ្យត្រឹមត្រង់ណាបើអនុវត្តមិនត្រឹមត្រង់មិនត្រឹមត្រូវទេមិនបានទេដូចនេះឧបសម្ព័ន្ធ5គឺជាធៀបផ្សំនៃការបង្កើតច្បាប់រដ្ឋធម្មនុញ្ញឥឡូវពួកខ្ញុំពន្យល់ដល់ចំណុចទី4ហើយទាំងអស់មាន6ចំណុចឥឡូវដល់ចំណុចទី4បន្តិចទៀតអាចគង់1ខែឬក៏2ខែទៀតនិងបញ្ចប់ការពន្យល់ដំណាក់កាលអន្តរការហើយ តែក្នុងពេលតែមួយខ្ញុំនឹងសុភីសុភ័ណ្ឌនឹងបន្តយកនៅទំព័រ181ដល់207នេះធ្វើជាវីដេអូខ្លីៗបកស្រាយនៅពាក្យកូនលឹះខ្លឹមសារកូនលឹះមួយចំនួនដើម្បីទុកជាឯកសារឲ្យបងប្អូនមួយចំនួនដែលចង់ស្រាវជ្រាវតោះឥឡូវ clear ដែលសរសេរដែលត្រូវបកស្រាយថ្ងៃនេះគឺរដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតសិទ្ធិសម្រាប់បัឆ្នោតនិង ចូលឈ្មោះឲ្យគេបោះឈ្មោះតាមរបៀបបោះឈ្មោះដោយស័ក្កលនឹងស្មារភាពមួយឃ្លៀននេះកន្លះម៉ោងມັນនឹងជិះទៅរួចមិនរួចទេក៏ប៉ុន្តែតោះទៅសិនអីអ வை ទៅហៅថារដ្ឋធម្មនុញ្ញតើរដ្ឋធម្មនុញ្ញតែសរសេរនៅពីនេះជំនួសថាអានទៅអានចឹងណាអារីប្អូនសុផាត KPC ឆែបិចបងអ្នកវិភាកឯកជាតិបងហាបងហាម៉ាត់កាស៊ីម បាត់បាត់មករយៈអត់ស្ូវឃើញបងចូលមកលេងពូខ្ញុំជំនួសសារពាករដ្ឋហរម៉ូនុញត្រូវអនុញ្ញាតិទ្ធសម្រាប់បោះឆ្នោតនិងឈោះឈ្មោះឲ្យគេបោះឆ្នោតតើពាករដ្ឋហរម៉ូនុញនេះជារដ្ឋហរម៉ូនុញបង្កើតដោយយួនឆ្នាំ1982មែនបង្កើតដោយយួននិងសូវៀតគាំទ្រដោយយួននិងសូវៀតកើតចេញក្រោយ7មករា79នោះមែនពាករដ្ឋហរម៉ូនុញជារដ្ឋហរម៉ូនុញដែលសសេរ ក <coughs> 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 ាលក្រោយ17មេសា75ឬក៏រដ្ឋធម្មនុញ្ញ76មែនរដ្ឋធម្មនុញ្ញរបស់សេនាប្រមុខលុនណុលកើតក្រោយ18មីនា70គឺឆ្នាំ1972មែនចម្លើយឆ្លើយថាមែនទេរដ្ឋធម្មនុញ្ញនេះត្រូវតែជារដ្ឋធម្មនុញ្ញដែលកើតចេញអំពីការបោះឆ្នោតដោយសេរីនឹងត្រឹមត្រូវដែលរៀបចំបញ្ជាក់ដោយអង្គការសហប្រជាជាតិចោះរដ្ឋធម្មនុញ្ញបង្កើត តាមឡើងដោយរបៀបណាសភាកំវនយល់ជាចម្រៀនជំហានມັນបញ្យល់មិនអត់ទេឲ្យដឹងថាតើរដ្ឋធម្មនុញ្ញនេះគេបង្កើតយ៉ាងម៉េចទើបសសេរចាញ់រដ្ឋធម្មនុញ្ញនៅទីនេះដើម្បីឲ្យបង្កើតបានជារដ្ឋធម្មនុញ្ញតាមបែបប្រជាធិបតេយ្យឲ្យធ្វើឲ្យខ្មែររសនិងត្រឹមត្រូវតាមការសសេរនៅក្នុងកិច្ចប្រំរៀងសន្តិភាពទីក្រុងប៉ារីសទីមួយគឺត្រូវតែមាននៅសភាសភាធម្មនុញ្ញសភាធម្មនុញ្ញជាអ្នក យកនៅឧបសម្ពន្ធទី5ដែលជារូបមុនសម្រាប់សរសេរច្បាប់រដ្ឋធម្មនុញ្ញទៅធ្វើការបង្កើតច្បាប់រដ្ឋធម្មនុញ្ញពេញលេញ1ដែលមានទាំងសាច់មានទាំងឈាមមានទាំងស្បែកឆ្អឹងគឺពេញលេញ1សម្រាប់កម្ពុជាដើម្បីបានសក្ខភាពធម្មនុញ្ញគឺត្រូវតែមានការរៀបចំការបោះឆ្នោតនិងធ្វើការបញ្ជាក់ថា ត <cður> ្រឹមត្រូវឬកយើងហៅថាយុទ្ធធរត្រូវតែមានការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដែលការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវអាចធ្វើទៅបានលុះត្រាតែមានការបញ្ចប់នៅสงក្រាមភូមិសាស្ត្រនយោបាយដែលមានសេសេនៅក្នុងឧបសម្ព័ន្ធទី2គឺការដកកងកម្លាំងការចុបបាញ់គ្នានិងវិធីនានាការពាក់ពន្ធទាំងអស់ដែលសរុបទាំងការដកនៅកងកម្លាំងរបស់បរទេសធ្វើការគាំបញ្ចាក់ឬក៏ដកនៅសម្ភារៈយោធា ទាំងអស់ជំនួយយោធាដែលបានផ្ដល់ឲ្យទាំងអស់ហើយធីនីបញ្ជាក់ដោយអង្គការសហបច្ចេកជាតិថាมันមានការវល់ត្រឡប់មកផ្ដល់ជំនួយឧបត្ថម្ភឬក៏វល់ត្រឡប់មកវិញក៏ដូចជាមិនមានការរៀបចំកັບរបស់ឆ្នោតដោយសេរីនឹងត្រមត្រូវគឺភ្នាក់ងារគតិខ្មែរទាំង4ភ្នាក់ងារត្រូវតែជាភ្នាក់ងារដែលឯកភាព ដែលបង្កើតបានជាក្រមប្រកษาជាតិចុងពុះនៃកម្ពុជាចូលរួមធ្វើការងារជាមួយនឹងអ៊ុនតាក់នៅក្នុងការតំណាងឲ្យឯកភាពនិងតំណាងឲ្យអធិបតេយ្យភាពរបស់កម្ពុជានៅក្រៅប្រទេសដើម្បីតំណាងឲ្យនឹងអនុវត្តកិច្ចព្រមព្រៀងគឺត្រូវតែមានការទម្លាក់នៅអាវុធដកនៅកងកម្លាំងទាំងអស់សំប្រាក់យោធាឲ្យនឹងធ្វើការសន្យាថាលែងទទួលយកនៅចំនួនយោធាពីបរទេស ហើយត្រូវមានការគូបញ្ជាមានការត្រួតពិនិត្យតាមដានដោយអង្គការសហប្រជាធិបតេយ្យនៅក្នុងការស្វែងរកជារួមគឺការបញ្ចប់នៅสงครามភូមិសាស្ត្រនយោបាយនេះនឹងធ្វើឲ្យខ្មែរឯករាជ្យធ្វើឲ្យខ្មែរមានសន្តិសុខមានសន្តិភាពเติบអាចទៅរៀបចំការបោះឆ្នោតដំណើរការបោះឆ្នោតសេរីនិងត្រឹមត្រូវដោយមានការរៀបចំគណៈបកនយោបាយគឺគណៈបកនយោបាយឲ្យទៅជាគណៈបកនយោបាយតាមបែបប្រជាធិបតេយ្យ ដែលមាននៅកម្មវិធីកូននយោបាយរបស់ប៉ាក់គឺត្រូវសອບស្រោបជាមួយនឹងទិសដៅនឹងកលដៅកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសរៀបចំផ្នែកខាពលរដ្ឋដែលជាជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាឲ្យមានការវនត្រឡប់មកវិញនៅដោយស្ម័គ្រចិត្តដោយសន្តិវិធីដោយនីតិវិធីក៏ដូចជាធ្វើបែបណាមានការគោរពនៅសិទ្ធិនិងសេរីភាពគឺឧបសម្ព័ន្ធទី4បន្ថែមមានការរៀបចំការបោះឆ្នោតឲ្យត្រូវបញ្ជាក់ដោយអង្គការសហ ប្រជាជាតិដូច្នេះសរុបមកវិញថាអាចមានច្បាប់រដ្ឋធម្មនុញ្ញតាមបែបប្រជាធិបតេយ្យដែលសិសេរនៅក្នុងឧបសម្ព័ន្ធទី5បានគឺលុះត្រាតែមានការអនុវត្តតាំងពីឧបសម្ព័ន្ធទី1រហូតមកដល់ឧបសម្ព័ន្ធទី5នេះដែលយើងហៅថាដំណាក់កាលអន្តរការ al មានការបញ្ចប់នៅសង្គ្រាមភូមិសាស្ត្រនយោបាយទាំងបរទេសហើយនិងភ្នាក់ងារខ្មែរមានការរៀបចំនៅជំនួយភ្នាក់ងារ ជនភៀសខ្លួននឹងជនផ្លាស់ប្តូរទីកន្លែងកម្ពុជារៀបចំការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដែលមានប្រព័ន្ធនៃការបោះឆ្នោតទម្រង់បែបបទនៃការបោះឆ្នោតដែលបានសរសេរលំអិតក្នុងអបសម្ព័ន្ធទី3និងក្នុងអបសម្ព័ន្ធទី1នៅក្នុង ជុំពុខោផងដែរកាបោះឆ្នោតនិងមាននៅឧបសម្ពន្ធទី5ក្នុងការទៅបង្កើតច្បាប់រដ្ឋធម្មនុញ្ញដោយយករូបមន្តដែលបានបញ្ជាក់នៅក្នុងឧបសម្ពន្ធទី5ទៅបង្កើតជាច្បាប់រដ្ឋធម្មនុញ្ញប៉ុ phấn នឹងសិនបងប្អូនដែលស្ដាប់រាល់ថ្ងៃសង្ឃឹមថាថ្ងៃក្រោយខ្ញុំសូមឲ្យសង្ខេបថាតើរដ្ឋធម្មនុញ្ញនឹងត្រូវតែបង្កើតដោយរបៀបណាហើយ អឺធ្វើបែបណាទើបរាត់ hormone នោះគឺជរាត់ hormone ដែរជួយជាតិខ្មែរ100%ណាអញ្ចេះដំងជំនួមភាសាចេះក្បួនសិនដូចរៀនបើកឡានរៀនជិះម៉ូតូរៀនបើកម៉ូតូណាដល់តែយើងដឹងរូបមន្តសិនរៀនស្លស្លុកក៏អញ្ចឹងដែរចង់ស្លចង់ឆាចង់ជៀនអីហ្នឹងដល់យើងដឹងរូបមន្ត យើងចេះរូបមុនសិនយើងស្សាថាវាអាចខ្លោចវាអាចមិនស្អិនវាអាចឆៅវាអាចឆៅមកកណាត់ស្អិនមកកណាត់លកក៏ប៉ុន្តែយើងចេះរូបមុនមុនវាវាសើចជាងយើងអត់ចេះទាំងអស់យើងអត់ចេះទេឥឡូវដូចគេឲ្យយើងទៅស្លសម្ឡោរបៀបតូគីឬក៏បែបអ៊ីតាលីបែបបារាំងយើងមិនដែលឃើញមុខមហូបហ្នឹងឯងយើងស្រល់យ៉ាងម៉េចមិនចេញគេឲ្យតាគ្រឿងផ្សំទាំងអស់មកតើឲ្យយើងទៅស្លវាអត់ដឹងថាដាក់អាណាមុនស្លយ៉ាងម៉េចវាចេញទៅជាជារបស់នឹងយ៉ាងម៉េចមិនដក អ៊ីចឹងនេះចំនួនពាក្យសាបានព្រឹសស្ដីឲ្យបានគេយកតអនុវត្ត practice doing doing រៀនដល់ធ្វើឥឡូវពួកខ្ញុំកំពុងចែកដំណេកអំពីក្បួនហើយចង់ឲ្យទៅរត់ hormone នេះគឺរត់ hormone ប្រជាស្ថបត័យដែលយើចូលរួមទាំងអស់គ្នាមែនទេលពូសាវីលពូរាវីលោកអ៊ំកងគៀតបងប្អូនកម្ពុជាក្រោមលោកអ៊ំកំសាយ មេណេបងបងបងមេឡានីគឹមហេងបងសុរនរៈបងជីតឡំរឿងរឿងបងប្អូនពេលដែលពួកខ្ញុំប្រាស្រ័យពិមុនឲ្យឃើញថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះល្អមិនល្អអីយកទៅពិចារណាចុះហើយពេលដែលពួកខ្ញុំប្រាស្រ័យពិមុនឲ្យជុនរដ្ឋបានមើលឃើញថាតើរដ្ឋធម្មនុញ្ញ93នោះកើតឡើងត្រូវកលក្ខកលលឹកកលៀតរបស់វាឬក៏អត់គឺទុកឲ្យជុនរដ្ឋពិចារណាស្ដាប់ឲ្យច្បាស់ គេក្បួនអីក៏ឲ្យត្រូវប្រើសមាធិបញ្ញានិងសិលធម៌ប្រយ័ត្នណាបរទេសដល់ថោកទីបនោះមួយថ្ងៃមួយថ្ងៃចាំតែចាប់កំហុសអាងទម្លាក់កំហុសនេះចារកម្មក៏ដូចមេដឹកនាំដែលក្បត់ជាតិរឿងមេដឹកនាំដែលស្នេហាជាតិទុកមួយដុំតែមេដឹកនាំដែលក្បត់ជាតិមួយថ្ងៃមួយថ្ងៃចាំតែរកចំណែកចំណុចណាដែលប្រ ਹਾ ងនេះ ប្រើសិលសមាធិបញ្ញាគឺជាក្បួនដល់ចាំបាច់បើជួនរួមភាសាមិនប្រតិបត្តិសិលធម៌យ៉ាងហើយសិល៥ខ្ញុំដឹងណាបងហងសេងហេញណាបងស្រីໃຫ້នឹងបងប្អូនមួយចំនួនសែងទៀតពេលដែលខ្ញុំអានខមមិនខ្ញុំអាចសិក្សាឆ្វេងយល់ថាតើអ្នកទាំងអស់គ្នាបានគិតអីខ្ញុំមិនមែនជាអាចារ្យគ្រូទីទេតែពេលដែលសរសេរចាញ់មកអ្នកខ្លះខ្ញុំត្រូវនည်ឲ្យលឺ ដូចម្សិលមិញម្សិលមិញថ្ងៃអីអ្នកខ្លះដល់សំលេងលឺអញ្ចឹងអ្នកខ្លះនិយាយតែខ습ក៏ឈឺដែរនេះគឺជាអ្វីដែលខ្ញុំអាចដឹងថាខ្លួនឯងជារណានរណាសរសេរមកឌឺនរណាសរសេរមកជីនរណាសរសេរមកសរសើរដើម្បីបង្អប់បង្អោនដូច្នេះខំប្រឹងបន្តិចណាបងអាណាចាក់នគោភ្នំ បងហាមេតលោកពូឬក៏លោកអ៊ំមិនដឹងថាលោកអ៊ំឬពូទេហៅពួកខ្ញុំគ្មួយតះពាក្យបន្ទាត់ពេលដែលគេនិយាយថាសរសេរថារដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតខ្ញុំសូមបញ្យល់ពាក្យត្រូវអនុញ្ញាតបន្តិចនៅក្នុងចំណុចទី4នេះគឺសម្បូរន័យរួមអបិសម្ព័ន្ធ5នេះសម្បូរពាក្យត្រូវត្រូវត្រូវខ្ញុំសូមបញ្យល់សារប hay kai ning samkhan na na kum rong ba chang rok kbuon bang ka rot hormonoy chnam 93 trou cham khluon ai hay bo hien ta kae prae rot hormonoy khos opak samwan 5 nih hay ning khos meatra ti 1 nou nou pe rai prahay che 2 khai tet bo srai dol ha prahay le bo srai dol chomnoch nong ha ba ba rot hormonoy kae prae hay khos kon lueh nih khmae ជប់ຕົកទេរាយມັນដឹងថាបងជីភូបងគៀងហុងបងយ៉ាត់ត្បងឃុំកំហុងបងអូន254រូបកំពុងគិតអីទេប៉ណ្ណៃស្ដាប់ម្ដងទៀត hormone នៃប្រទេសកម្ពុជាកែ9ដងហើយខ្ញុំមិនអាចប្រាប់ជំនួសភាសាថាការកែនឹងត្រូវឬខុសទេ ព្រោះតែខ្ញុំអាចចាយរំលែកក្បួនពិនិត្យមើលថាតើរដ្ឋធម្មនុញ្ញកែតឬឬក៏ខុសត្រូវនឹងគឺបានប្រយោជន៍ជាតិខុសនឹងគឺបំផ្លាញប្រយោជន៍ជាតិណាពាកត្រូវខុសនេះណាឲ្យតែកែខុសច្បាប់រដ្ឋធម្មសំទោកែខុសកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីរដ្ឋធម្មនុញ្ញនោះគឺនឹងធ្វើឲ្យខ្មែរជួបទុក្ខធមហើយហេតុអីជួបទុក្ខធមជួបបារី ទៅដល់ពេតពេតជំនាញខាងសួតពេតស្កែនហើយចង្អល់មើលហើយវាភ័យឲ្យមើលទៀតអ្នកពេតចង្អល់ណាឃើញណាមើលសួតអ្នកឯងនេះអស់អាលិញហើយរបស់ដែលធ្វើឲ្យសួតអ្នកអស់គឺបារីអញ្ចឹងអ្នកទៅតែតอมបារីគេដាក់ខាតបើមិនអញ្ចឹងអ្នកដកដង្ហើមមិនដល់គ្នារយៈដើរក៏ហត់អង្គុយក៏ហត់ក៏ញាយក៏ហត់បើភ្នែកមើលគេក៏ហត់ដែរអ្នកនៅមិនសុខទេអ្នករស់សាប់រស់សល់ដង្ហើមអ្នកដកមិនដល់គ្នាទេ ឥ <mí> ឡូវពេទ្យដាក់អុកស៊ីហ្សែនឲ្យអ្នកសិនឯងនេះនេះយកដៃដកអុកស៊ីហ្សែនពីច្រមុះហើយអាងទៅជក់បារីថែមពេទ្យគេប្រាប់ហើយថាពេទ្យនេះពេទ្យជំនាញពេទ្យជំនាញគាត់សរសេរនៅក្នុងឧបសម្ព័ន្ធ5ថារដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាដើលខុសមួយបន្ទាត់ណាមួយឃ្លាណាមួយពាក្យណាខ្មែរនិងវេធានា ខោ១ពៀកវេទនីតែបើខោទាំងអស់ហ្មងអាលីយហេតុអីដែររដ្ឋធម្មនុញ្ញនេះតម្រូវឲ្យយួនទៅហាត់តេលេខាចូលរួមធានាកាពារចាប់បើយើងកែយួនមកថាហេអញអង្កលអញថាអង្ការពាប៉ុន្តែមកពីខ្មែរឯងហ្នឹងតាកែអញចង់ជួយជួយអង្ការតាមពុតឧទាហរណ៍ទេណាឧទាហរណ៍លេសរបស់យួនបើអីតារដ្ឋធម្មនុញ្ញអញ្ចឹងអញលេបឯងលេងចូលឡាវិញគួយដល់ធូបផងបន់ស្រន់ផងរូវវិធីថាផង ខ្មែរពូយកតែតាមរថថមនោះយើងអញលៀបលៀបចូលទេអញតែលៀបចូលអើយខ្មែរអើយខ្មែរដូររថថមនោះទៅខ្មែរអូយខ្មែរកែទៅកែទៅអាំងទៅអញអត់បានទៅអនុវត្តកែទៅរថថមនោះខ្ញុំកែទៅជំនួសមិនសាចិនអាមេរិកកាំងសៀមនិយាយរួមបរទេសដែលបានឆ្លៀនពៀនដែលធ្លាប់ឆ្លៀនពៀនខ្មែរពីមុនវាបន់ឲ្យតែយើងកែប្រែរថថមនោះឲ្យខុសច្បាប់កិច្ចប្រពំភាងសន្តិភាពទង្គងពរីអាំងវាលេះ ហេតាពុតថាខ្ញុំមកចង់ជួយខ្មែរប៉ុន្តែមកវាខ្មែរខ្លួនឯងហីឃើញទេជឿនູ້វាសាតាពុតពុទ្ធលេសហ្នឹងវាចង់ឲ្យតាយើងហ្នឹងតែរត់ធំនឹងអាំងតាវាសบายចិត្តអាខ្មែរអត់ទាមទារស្អែកអាញ់ទៅអនុវត្តហាខ្មែរអត់ទាមទារអញបន់ឲ្យតាខ្មែរណាមិនទាមទារបន់នួយបន់ទីបំផុត29ឆ្នាំអត់មានខ្មែរណាទាមទារអឺវាធ្វើមួយដូចមួយទាមទារ ស <s lequel ditCalais> <tries Four BelgianALLY> <ret net repayécuondaneously> ុំឲ្យលោកហ៊ុនសែនអនុវត្តកិច្ចប្រឹងប្រែងហឹមໃສគេកិច្ចប្រឹងប្រែងនុអនុវត្តឲ្យលោកហ៊ុនសែនវិញលោកហ៊ុនសែនឯណាតែមានសិទ្ធិអនុវត្តកិច្ចប្រឹងប្រែងនោះក្នុងនាមជានយោបាយរដ្ឋបរិយរបស់ប្រទេសកម្ពុជាលោកហ៊ុនសែនបានត្រឹមគោរពកិច្ចប្រឹងប្រែងមិនអាចអនុវត្តទេគោរពមិនមែនអនុវត្តទេ អ្នកអានអនុវត្តគឺភិក្ខុហតលេខីគេត្រូវទៀងទាឲ្យភិក្ខុហតថលេខីអនុវត្តឯងមកទៀងទាឲ្យលោកហ៊ុនសែនអនុវត្តឃើញទេអាក្បាច់ហ្នឹងក្បាច់បរទេសអតហេតុប្រហប់អហ្មងទៀតដែរខ្ញុំនិយាយយើងបរទេសដែលឆ្លៀនពៀនណាខ្ញុំអត់និយាយរបស់ប្រទេសដែលដែលស្រឡាញ់ខ្មែរចង់ឲ្យខ្មែរຮູ້ទេហេអីប្រទេសដែលចង់ឲ្យខ្មែរຮູ້ហិចឹងណៃអញថាអញចង់ជួយខ្មែរអាប៉ុន្តែបើអញជួយខ្មែរដូចមិនចង់ឲ្យអញជួយសោះ អ្ហ៎វាចេះទៅវិញអញឃើញខ្មាយលងទឹកអញអញបោះពੂੰងក៏មិនគេតោងអញយកទូកទៅជួយថាអញនឹងចងរៃអញយកទូកមកជួយសោះខ្លួនឯងសុកចិត្តធាក់ទឹកទៅដកដង្ហើមភុចទៅលេខក្បាលបានអត់ហ៎ ធាក់ដីធាក់ដីភពទៅស៊ូសឡើងនឹងដរង្ហើមភុជមាណាត់ម្ដង3ឆ្នាំម្ដង5ឆ្នាំម្ដងបង្កើតប្រតិការអញឯញ៉ៃបိုးរដ្ឋខ្មែរនឹងឆ្លេឆ្លាឆ្លេឆ្លាអ្នកដែលមានប្រវត្តិឆ្លងកាត់របបខូខើចានម្ដងភ្នែកនឹងកញ្ចកអឺមានដំណ្រៀមអីវើយមានដំណ្រៀមអើយកាន់លឺសូបោះឆ្លោតឆ្នាំ2018អឺឯងចាំមើលទីទៀតຕ້ອງមានដំណ្រៀមអើយម្នាក់ម្នាក់នឹងហៅសាំងដាក់ឡានដាក់ម៉ូតូហោងកោដាក់ផ្ទះអស់លីងណាបងមុន បងបងមុនកុងបងសារួននេះឲ្យហើយកន្លែងនេះពួកកន្លែងពាកពាកថាត្រូវនេះត្រូវនឹងគឺជាពាកដែលបញ្ជាក់ច្បាស់ណាថារដ្ឋធម្មនុញ្ញអាចអាចគេចផុតចាញ់អំពីច្បាប់កិច្ចពងព្រៀងសន្តិភាពទីកងពរីតែហ៊ានតាខុសតាមមកកាលាខ្មែរអលីយ៍ហ្នឹងអត់បានទេជួនរួមវាសាពាកនេះមួយៗបងប្អូនអានណាតែមើលតិចចាំថត់បងខោះមួយតម្ពួនហ្នឹងឲ្យបងប្អូនដែរមិនមានតួមានសភូវណាមើលមួយតម្ពួនហ្នឹង គេទៅតែមករដ្ឋធម្មនុញ្ញត្រូវចាំមកខ្ញុំអាននៅក្នុងនៅក្នុងចំណុចទី1ណារដ្ឋធម្មនុញ្ញគឺជាច្បាប់កម្ពុជារបស់ប្រទេសប្រតិកម្មវិជាខណ្ឌគេអាចធ្វើការកែប្រែរដ្ឋធម្មនុញ្ញនេះបានលុះលុះត្រាតែមានរបៀបរបបចាត់តាំងមួយតាក់ទងដល់ការយល់ព្រមពីអង្គការនីតិបញ្ញត្តិការធ្វើប្រជាមតិឬក៏ដោយវិធីទាំងពីរនេះតែម្ដង បាទខ្ញុំសូមអានចំណុចទី3ពអស់នោះវាមានទៀតបងអានលឿនតិចអត់ចង់អានចង់ឲ្យបងប្អូនចាំយកតាអានខ្លួនឯងចុះបងលេខបងលេនាយកបងណាំធីបលោកអ៊ំណាំធីបរដ្ឋធម្មនុញ្ញចំណុចទី3រដ្ឋធម្មនុញ្ញត្រូវប្រកាសអំពីលក្ខន្តិកៈប្រទេសកម្ពុជាជារដ្ឋអធិបតេយ្យឯករាជ្យអព្យាក្រឹតមួយទី4រដ្ឋធម្មនុញ្ញត្រូវប្រកាសរដ្ឋធម្មនុញ្ញត្រូវអនុវត្ត រដ្ឋធម្មនុញ្ញត្រូវអនុម័តរដ្ឋធម្មនុញ្ញត្រូវបង្កើតអង្គការតុលាការលៈសត្វត្រូវរហូតត្រូវអនុម័តត្រូវអនុម័តត្រូវមានអំណាចចាំអានខ្លួនឯងណាអ្នកបច្ចៈបរំទៀតណាព្រោះសំខាន់ណាជំនួនវិសាគេប្រាប់ឲ្យថាខ្មែរដើរខុសកូនលងនឹងមិនបានទេអញ្ចឹងពាកត្រូវគឺជាពាកដាច់អហង្ការជាពាកដាច់ខាត កំកែប្រែរដ្ឋធម្មនុញ្ញប្រេះផ្ដាសហើយរដ្ឋធម្មនុញ្ញនេះត្រូវតែបង្កើតបង្កើតដោយសភាធម្មនុញ្ញមិនមែនបង្កើតដោយអ្នកលេងលខោនៅក្រៅគូទេអរទេឲ្យទៅចាក់ចាត់ពាកត្រូវប៉ុណ្ណឹងចុះនេះត្រូវនឹងមានន័យចានហើយខ្ញុំបានពន្យល់ចានដងហើយខ្ញុំសូមពន្យល់ពាកតាមបច្ចនាមកក្រុមជួនណាត់ម្ដងទៀតទេណាពាកត្រូវនេះជាពាកច្បាប់បាននេះថាដែលដាច់ខាតដែលជាកាតព្វកិច្ច ដែលมันអាចគេចផុតដែលมันអាចគេចវេះឡាគឺត្រូវត្រូវណាស់ណោះទៅហើយជំនួយមសាចោះអະវេទៅហៅថាអະនុញ្ញាតសិទ្ធសម្រាប់បោះឆ្នោតនិងឈោឈ្មោះឲ្យគេបោះឆ្នោតតាមរបៀបបោះឆ្នោតដោយសកលនិងស្មើភាពឥឡូវសភាសូមបញ្យល់ពាក្យអនុញ្ញាតសិទ្ធសម្រាប់បោះឆ្នោតពាក្យថាអនុញ្ញាតឲ្យមានការបោះឆ្នោតដោយសម្ងាត់ នឹងតម្រូវមានតម្រងបែបបត់នៃការបោះឆ្នោតត្រូវផ្ដាល់ឲ្យមានឱកាសគ្រប់គ្នានឹងសំរុំជាដើមនេះពាក្យថាត្រូវអនុញ្ញាតត្រូវវិញហើយគឺត្រូវមិនបញ្ចូលហើយពាក្យថាអនុញ្ញាតអនុញ្ញាតពាក្យថាអនុញ្ញាតទៅបានលុះត្រាតែមានការព្រមព្រៀងគ្នាទៅលើអវ័យមួយព្រមព្រៀងគ្នាហើយ គឺអនុញ្ញាតនេះគឺអំណាចនៃការដែលអាចធ្វើទៅបានតាមរយៈការព្រមព្រៀងគ្នានឹងឯងបានន័យថាព្រមព្រៀងទៅលើរបស់មួយហើយអនុញ្ញាតឲ្យធ្វើរឿងនោះឲ្យកើតឡើងហើយការធ្វើរឿងនោះគឺត្រូវតែមានការព្រមព្រៀងគ្នាដូច្នេះពាក្យថាអនុញ្ញាតអនុញ្ញាតគឺការធ្វើអ្វីមួយដែលមានការព្រមព្រៀងទាំងអស់គ្នាហើយ ប្រោមនៅនៅក្នុងការធ្វើយល់ប្រោមនៅក្នុងការធ្វើបាននេះថាអត់មានការប្រជាតតទៅទៀតទេពេលដែលគេនិយាយថាអនុញ្ញាតពីព្រោះពេលគេប្រើពីអនុញ្ញាតបានលុះត្រាតែគេមានការជជែកគេមានការពិភាក្សាវេកញាកដេញដោលអឺ មានគុណស្រោបមានគុណផ្ទុយហើយគេសរុបចុងក្រោយថាមានការព្រមព្រៀងគ្នាហើយអនុញ្ញាតឲ្យធ្វើរឿងនោះហើយមានការជួយឬក៏មានទូនីតិមានកាតព្វកិច្ចហើយនៅទីនេះរដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតសិទ្ធសម្រាប់បោះឆ្នោតពេលដែលរដ្ឋធម្មនុញ្ញអនុញ្ញាតសិទ្ធសម្រាប់បោះឆ្នោតទី1គឺបន័យថារដ្ឋធម្មនុញ្ញទូទួសុទូទួស្គាល់សិទ្ធ សម្រាប់បោះឆ្នោតរដ្ឋធម្មនុញ្ញគឺនឹងអនុញ្ញាតឲ្យមានការបង្កើតច្បាប់នៃការបោះឆ្នោតទម្រង់បែបបົດលិខិតរដ្ឋបាលនានាក៏ដូចជាអ្នកពាក់ព័ន្ធអ្នកៀបចំនៅក្នុងការបោះឆ្នោតដោយរួមមានទាំងគណៈកម្មាធិការជាតិៀបចំការបោះឆ្នោតហៅកាត់ថាគូបដោយរួមមានគណៈបកនយោបាយនឹងការបង្កើតនៅក្នុងគណៈបកនយោបាយស្របតាមលក្ខខណ្ឌ នឹងមានពុរដ្ឋជាអ្នកទៅចូលរួមនៅក្នុងការបោះឆ្នោតដោយមានការចុះឈ្មោះបោះឆ្នោតដោយមានការគោរពនៅលេខាននានាឧទាហរណ៍ថាជាមនុស្សដែលរស់នៅជាមួយនឹងពិការភាពតែត្រូវរៀបចំលេខានបែបណាខ្លះដើម្បីឲ្យគាត់អាចចូលរួមនៅក្នុងការបោះឆ្នោតបានដូច្នេះពាក្យថាត្រូវអនុញ្ញាតបានទៅថា ព្រមតទួលស្គល់ព្រមតទួលយកស្របច្បាប់នៅក្នុងច្បាប់រដ្ឋធម្មនុញ្ញដូច្នេះហើយបាននិយាយគេថាច្បាប់រដ្ឋធម្មនុញ្ញជាច្បាប់មេពីព្រោះមានចំណុចថារដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតសិទ្ធសម្រាប់បោះឆ្នោតដោយសារតែមួយឃ្លានេះហ යි តើបចេញពីច្បាប់រដ្ឋធម្មនុញ្ញគឺកម្ពុជាអាចបង្កើតច្បាប់ទូចៗណានាទម្រង់បែបបទការអនុវត្តនានាដែលពាក់ព័ន្ធជាមួយនឹងការបោះឆ្នោតដែលខ្ញុំបានរៀបរាប់តាំងពីក្រមសិលធម៌នៃការបោះឆ្នោតតាំងពីគណៈបកនយោបាយនឹងការបកកើតគណៈបកនយោបាយទម្រង់បែបបទនានាលិខិតរដ្ឋបាលនានាអំពីការបោះឆ្នោតរៀបចំពលរដ្ឋឲ្យមានការបោះឆ្នោតនិងការកំណត់ពេលវេលាឬក៏អណត្តិ 5ឆ្នាំម្ដង5ឆ្នាំម្ដងនៅក្នុងការចូលរួមបោះឆ្នោតនិងអ្នកពាក់ព័ន្ធនៅក្នុងការរៀបចំឲ្យមានការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដោយរួមមានទាំងគូចុបោដោយរួមមានទាំងតុលាការឯករាជ្យជាពិសេសគឺនីតិទាំង3ត្រូវតែជានីតិឯករាជ្យទៅអាចជំរុញឲ្យការបោះឆ្នោតនោះគឺជាការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវបានណា ខ្ញុំសំតើពាក្យអនុញ្ញាតឡើងវិញមិនចេះជំនុំភាសាចង់ដឹងឬក៏ចង់ចេះឲ្យប្រកាសបើចង់ចេះតើខំរៀនពាក្យបដៅខ្មែរឲ្យខ្មែរដើមទីឲ្យចាំຫມົດព្រោះតែឲ្យយល់កុំដើមទីចាំតែຫມົດចង់មានឲ្យខំរកមែនទេ ចង់ចេះឲ្យខំរៀនខំរៀនបានចេះទោះបីជាយើងលងងជាងគេក៏យើងខំប្រឹងរៀននឹងចេះជាងអ្នកអត់រៀនដែរបើយើងជាបាតធ្នាក់ហរៀនរៀនរៀនបានបន្ទុកតែជាងគេបំផុតក៏យើងគឺជាសិស្សអាន់នៅក្នុងចំណោមសិស្សពូកែតែបើអត់ខំប្រឹងរៀនសោះស្អាប់ទៅបានលេខ1លេខ1គឺជាសិស្សពូកែក្នុងចំណោមសិស្សអាន់ក្រៃលែងអត់រៀនសោះ ដឹងរឿងច្រើនគេបន្តិចអូនិយាយពីដាល់កោមកភូមិនោះគ្មានណាឈ្នះឯងដល់ពេលទៅប្រកួតមកអ្នកអន់អាបាទធ្នាក់របស់ធ្នាក់សេះបកែវិញហោរពីប្រោពាកតងគេមិនកើតពាកថារដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតចាំទេរដ្ឋធម្មនុញ្ញគឺជាច្បាប់កម្ពូលរបស់ជាតិកម្ពូលបានន័យថានៅផុតគេនៅលើសពីគេ កំព you know ូលអស់ហ <changed 来> ើយច្បាប់កម្ពូលសំបីតែសមាជិកសភា125រូបក៏នៅក្រោមច្បាប់កម្ពូលដែរចង់កែប្រែច្បាប់អ่ะចង់ពងរៀងច្បាប់អ่ะចង់បង្កើតថ្វិការជាតិនីតិកម្មផែនការជាតិដែរចង់ប្រកាសរឿងខូវីដ19ដែរចង់ប្រកាសត任តាំងនរណាដែរចង់ដកតំណែងនរណាដែរសភាជាតិដែលមានសមាជិក តំណាងរះ125រូបបច្ចុប្បន្ននេះអត់អាចរំលងរដ្ឋធម្មនុញ្ញទេបើហ៊ានរំលងរដ្ឋធម្មនុញ្ញគេអាចរំលោភជំនួសមេសាតែបើគេហ៊ានរំលោភមែនប្រវត្តិសាស្ត្រចារឲ្យថាជាតំណាងរះចោលមកសៀតជាតំណាងរះអត់បានការជាតំណាងរះក្បត់ជាតិជាតំណាងរះអាយងជាតំណាងរះចុចចុចចុចអាក្រក់ទាំងអស់ឥឡូវសាកចាំមើលខ្លួនឯងតំណាងរះដែលកំពុងធ្វើការងាររបស់ខ្មែរម៉ាឆ្នាំ2020នេះ ញាក់ដែលកំពុងតែកបត់ច្បាប់រដ្ឋធម្មនុញ្ញកំពុងបំផ្លាញរដ្ឋធម្មនុញ្ញកំពុងតែជីកជួនរដ្ឋធម្មនុញ្ញរឿងនឹងពេលដែលខ្លួនកំពុងមានអំណាចខ្លួនអាចលាក់គេបានខ្លួនអាចសង្កត់គេកុំអោយណានានិយាយណានានិយាយចាប់ដាក់គុកទាំងអស់ប៉ុន្តែស្រាប់បើច្បាស់ប្រវត្តិសាស្ត្រចារិកអានឹងដោយតែបងប្អូនជំនួសវិសា2020អ្នកខ្លះដែលស្អប់របប75 79នោះដែលជេររបប75 79នោះ ពរដ្ឋគាត់លើសោថាមន្ត្រីធ្វើការងារក្នុង75 79គឺស្អប់តែហ្មងយើងកើតมาតាន់ផងនោះពួកយើងកើតឆ្នាំ2000ឥឡូវឆ្នាំ2020 20ឆ្នាំបន្តែលើសោអារបប75 79នោះស្អប់តែហ្មងតាន់នេះលោកមន្ត្រីហេលោកតំណាងរាស្ត្រផ្ដាំតាមខ្យល់ដុតធូបផងចាប់មកយើងដុតធូបពួកគ្នាតំណាងរាស្ត្រហែក្នុងចំណោម280រូបនេះគ្នាតំណាងរាស្ត្រមកអង្គុយមើលនេះបន្តែខ្ញុំចាប់យើងដុតធូបណាស់ចំនួនវាថាណោះនៅបងសោរងអ្នក ចាំយ tha so, <tunaffe tới> ើងដុតធុគទៅកែលួដល់តំណាងរាបណ្ដាច់ចែកឲ្យបងប្អូន274រូបបានតែពិចារណាទេມັນគិតថាតំណាងរាមកអង្គុយស្ដាប់នេះមន្រ្តីទៅស َيْ អត់មានអសរោទេបងសម្បត្តិចៅតាជិនរូបនេះណាសូមប្តីទេនយោបាយរដ្ឋតរៃទីស្ដីការគណៈរដ្ឋប្រីរដ្ឋមន្រ្តីទាំង29ក្រសួងក៏នៅចំណុះរដ្ឋធម្មនុញ្ញដែរ អត់ធ្វើអីលឺរដ្ឋធម្មនុញ្ញទេចាំមើលហ៊ានតែច ਵਾਈ ស្រុកច ਵਾਈ ខេត្តមេភូមិមេឃុំគណៈកម្មការស្រុកខេត្តក្រសួងមន្ត្រីលោកនាយករដ្ឋមន្ត្រីព្រះមហាក្សត្រណាដែលហ៊ានរំលោភរដ្ឋធម្មនុញ្ញបើទូបីជាខ្លួនកំពុងមានអំណាចអ្នកណាក៏តតតតាមបានប៉ណ្ណែស្ដាប់ឲ្យច្បាស់ប្រវត្តិសាស្ត្រនឹងចាររឹកទុកពួកគាត់ដូចនេះលោកហ៊ុនសែនក៏គាត់ត្រូវការសេចក្តីថ្លៃថ្នូរដែររដ្ឋមន្ត្រីទាំង29ក្រសួងមន្ត្រីក្រសួងដែលនៅក ਾਮ ចំណុះមន្ត្រីទាំងអស់នោះ ហើយនឹងសាលាខេត្តទាំង25ខេត្តក្រុងក៏សិតតែខិតខំប្រឹងប្រែងខ្លាចខ្លួនឯងបនសល់គេអាស្រូវបនសល់គេឈ្មោះយ៉ាងអស្ចោចឲ្យខ្មែរជំនាន់ក្រោយហៅដែរពួកគាត់ក៏ខ្លាចដែរជំនាន់ប្រជាមនុស្សណាស់អក្រក់ល្អបណ្ណាក៏ដោយក៏មានសក្តីថ្លៃធូរដែរយើងទៅហៅគេតែចោលគុំភ្លេចចោលគូជាអង្ភើអក្រក់ការលួចឆក់ប្លន់ជាអង្ភើអក្រក់ប៉ុន្តែគាត់ក៏មានសក្តីថ្លៃធូរដែរ มันແມ່ນកោចចៅ24ម៉ោងដេកកោចចៅដេកកោចចៅស៊ីបាយកោចចៅទៅចិញ្ចឹមម៉ែកោចចៅទៅចិញ្ចឹមកូនចិញ្ចឹមប្តីប្រពន្ធកោចចៅអត់ទេតុងវើដែលកោចលួចហៅតាចៅត្រឡប់មកវិញយកលុយមកមកចិញ្ចឹមកូនចិញ្ចឹមមិនបានដែរយកម៉ែទៅព្យាបាលជាអង្គើរបស់មនុស្សសក្តិใดថ្លៃធំមនុស្សមានគ្រប់គ្នាអញ្ចឹងហើយបានជាប៉ូលីស PM ពេលប៉ូលីសចាប់ចោលគេមិនអោយប្រស្រាត់ចោលទេហើយដែរ ព្រោះចោមានសក្តិថ្លៃធ no ពេលដែលប៉ូលីសចាប់ចោមិនអោយវាយទាត់ធាក់មូលក្តាច់បាញ់សម្លាប់បើចោនឹងមិនតោះដៃគេមិនអោយធ្វើទីហើយព្រោះចោមានសក្តិថ្លៃធ no និយាយអញ្ចឹងមិនហានការជឿតងវើចោទេតងវើចោគឺត្រូវតែពីនេះប៉ុន្តែមនុស្សសធត្រូវតែមានជំនួសវាសានេះអនុញ្ញាតសំដៅទៅលើអីអនុញ្ញាតនេះ គំភឿកការរដ្ឋធម្មនុញ្ញជាច្បាប់កំពូលសម្បីតែតុលាការក៏ត្រូវតែยกរដ្ឋធម្មនុញ្ញជាគោលទីស្ដីការគណៈរដ្ឋមន្ត្រីមន្ត្រីទូតទាំងប្រទេសពីថ្នាក់ភូមិឃុំរហូតដល់ព្រះមហាក្សត្រនៃនយោបាយរដ្ឋមន្ត្រីក៏ត្រូវយកជាច្បាប់រដ្ឋធម្មនុញ្ញជាគោលសភាជាតិទាំងព្រឹទ្ធសភាក៏យករដ្ឋធម្មនុញ្ញជាគោលនីតិទាំងបីជានីតិកំពូលគឺยกច្បាប់រដ្ឋធម្មនុញ្ញជាកំពូលរបស់នីតិទាំងបីជាគោលទៅទៀតក្នុងនេះគេរសេះថាម៉េចរដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតគឺច្បាប់កំពូលបញ្ជាក់ថាបញ្ជាថា ពលរដ្ឋខ្មែរត្រូវតែធ្វើនយោបាយคล้ายៗប៉ុណ្ណឹងអនុញ្ញាតនេះគឺមានការអនុញ្ញាតពីច្បាប់កំពូលរបស់ជាតិដូច្នេះសភាជាតិត្រូវតែគោរពការសម្រេចរបស់រដ្ឋធម្មនុញ្ញទីស្ថាយកម្មគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីនិងនាយករដ្ឋមន្ត្រីត្រូវតែគោរពតាមការអនុម័តរបស់រដ្ឋធម្មនុញ្ញតឡាកាត្រូវតែគោរពតាមការអនុម័តរបស់រដ្ឋធម្មនុញ្ញពាក្យអនុញ្ញាតនេះវាថ្លៃបែបនេះមើលវចនានាមក្រុមជួនណាត់ឃើញអនុញ្ញាតគឺអ្នកដែលមានអំណាច ផ្ដល់នៅការព្រមព្រៀងឲ្យអ្នកដែលក្រមអំណាចធ្វើតាមហៅថាអនុញ្ញាតម៉ែអើអនុញ្ញាតឲ្យខ្ញុំដើរលេងហើយអ្នកមានអំណាចក្នុងនាសាគ្រូអនុញ្ញាតឲ្យសម្រាកហើយអ្នកមានអំណាចក្នុងឋានរៀនម្ចាស់ក្រមហ៊ុនអនុញ្ញាតឲ្យខ្ញុំសម្រាក3ថ្ងៃហើយការអនុញ្ញាតដល់ក្នុងក្រមហ៊ុនតែនេះគឺអនុញ្ញាតក្នុងច្បាប់រដ្ឋធម្មនុញ្ញនេះគឺអនុញ្ញាតនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពជាមួយគុងព្រីដំឡៃរបស់វាថ្លៃណាស់ថ្លៃមែនទែនណោះលោកអ៊ុំកងគិតបងចម្រើន ហេកអវ័យបានជាថាបន្ថយទៅវិញមេត្រាទី8ហេតអវ័យបានសរសេរថាកសាងជំនឿទុកចិត្តនិងបន្ថយការផ្ដលអាវុធនិងសំភារៈបងចម្រើននៅក្នុងនៃដែលបងសរសេរមេត្រាទី8បន្ថយ ការផ្ដាល់អាវុធនោះព្រោះយួនសៀមឡាវព្រោះអាមេរិកកាំងចិនសូវៀតនយោជីរួមបរទេសបានផ្គត់ផ្គង់ជំនួយយោធាជាពិសេសគ្រឿងអាវុធយុទ្ធភណ្ឌដើម្បីធ្វើសង្គ្រាមអញ្ចឹងដើម្បីកសាងជំនឿទុកចិត្តបានលុះត្រាតែមានការបន្ថយនៅការផ្ដាល់ជំនួយនៅអាវុធនិងសម្ភារៈសម្ភារៈនោះធ្វើខ្សែនឹងទឹកធ្វើសឹកនិងបាយ អាសំរៈនោះខោអាវស្បែកជើងចំណីអាហារផ្គត់ផ្គង់កង់ទ័ពអានោះក៏ត្រូវប թ ោយដែរពេលព្រោះអ្នកឯងធ្វើសង្គ្រាមបានដល់អ្នកឯងមានកម្លាំងទៅកាន់អាវុធកាន់កំភ្លើងកាន់យន្តហោះកន្ទុំរុយកប៉ាល់មួយទឹកអីរត់ក្រោះហ្នឹងយល់ល្អបងអានឃ្លានឹងទាំងស្រុងហើយបងគាត់ណាយកពាកមួយពាកមួយឃ្លាខ្ញុំទៅវិញថានៅក្នុងដំណាក់កាលនោះគឺជាដំណាក់កាលរំសាយកង់ទ័ព រំសាយកងទ័ពដើម្បីរំសាយកងទ័ពវាមិនតែដល់នឹងអាលាយខ stol ដូចតែយើងចង់ឲ្យអាលាយទេវាមិនផឹងតបគេគេរៀបចំដំណាក់កាលសនសឹមសនសឹមគ្លៀទាំងអស់គេទេស័យអ្នកដស័យនឹងមានយុទ្ធសាស្ត្រខ្ពស់ណាស់គេមិនបង្ខំឲ្យធ្វើទេតែបង្ខំឲ្យធ្វើអានឹងអត់ទៅទេអានឹងដូចជាតាយោយើងប៉៉ាន់ក៏ដៃកម្លាំងរបស់នឹងប៉៉ាន់ផ្លូវមិនសិនបូមទឹកណាស់ អីតាពេលកម្លាំងម៉ាសិនប្រព័ន្ធផ្លូវតយោប្រព័ន្ធកដៃដាក់ទៅបៃតយោដល់ពេលកម្លាំងម៉ាសិនយើងប្រព័ន្ធមេដៃដាក់តយោប្រព័ន្ធផ្លូវបាញ់ទឹកបាញ់ទឹកអត់ទៅទេម៉ាសិននឹងបូមចង់តែងាប់មិនក៏ឆ្ងល់វាមិនចាញ់ទឹកអើបើលេងអាមុខកាត់តយោលេងប្រព័ន្ធផ្លូវហើយអាចតយោអាម៉ាសិននឹងកម្លាំងវាបាញ់បានដល់ប្រព័ន្ធមេដៃនឹងហើយបាញ់មិនទៅមក ការសរសេរនេះគឺគេដឹងល្បិចល្បិចកិច្ចកលរបស់វាអ្នកសរសេរនេះគឺចេះប្រវត្តិសាស្ត្រខ្មែរយួនសៀមឡាវចេះប្រវត្តិសាស្ត្រមហាអំណាចទាំង5ចេះមហាអំណាចពិភពលោកអ្នកសរសេរហ្នឹងណាប្រស័យពាក្យនេះទៅអាមេរិកក៏ព្រមចិនក៏ព្រមសូវៀតក៏ព្រមប្រស័យពាក្យនេះទៅយួនសៀមឡាវព្រមប្រស័យពាក្យនៅភៀកគីខ្មែរទាំង4ព្រមប្រស័យពាក្យនេះទៅអ្នកសរសេរហ្នឹងល្បិចលប ாய் ក្នុងវោហចារពេកក្រៃ ខ right ្មែរភៀកគីណាក៏ប្រកែកអង្កើយួនសៀមឡាវប្រកែកបង្កើអាមេរិកកាំងចិនសូវៀតប្រកែកបង្កើការប្រសេនឹងវាមានលក្ខណណៃណងអញ្ចឹងហើយបានជាពួកខ្ញុំបញ្យល់ទៅមកទៅមកដឹងថាបងប្អូនមួយចំនួនថាអញស្ដាប់មកផឹកហើយទៅបកស្រ័យបានមកពីបងប្អូនមិនសក់ចិត្តបងប្អូនអត់ស្ដាប់ទៅខ្ញុំធ្វើយ៉ាងម៉េចពលការបកស្រ័យវាមិនមិនធ្វើតម្រូវចិត្តអ្នកស្ដាប់អីណាការបកស្រ័យគឺតម្រូវចិត្តជាតិតម្រូវចិត្តប្រទេសជាតិដើម្បីខ្មែរជំនាន់ក្រោយ ដើម្បីកុំឲ្យយើងទាំងអស់គ្នាបបួលគ្នាល្ងងយឹងបបួលគ្នារៀនបបួលគ្នាចេះបបួលគ្នាឆ្លាតហើយបើសិនបើចង់ឆ្លាតហ្នឹងអត់តស៊ូផងអញ្ចឹងបានថារៀនរៀនទើបចេះបើអត់រៀនហ្នឹងមិនចេះហើយចាំបើអត់ខំប្រឹងរៀនផងបោះបងកាសសាស្ត្រចោលទៅហើយធម្មតាការរៀនតែឆ្លូលការរៀនណ៎ទី1កខកឃងចចឈញយរនតងវគត្រឲ្យទៀតណ៎1 2 3 4 5 6 7 8 9ចង់បែកពពុះមក ដកទី2ដល់ទី12握មើកខគឃង4 points ហងងាប់អាពីពីដងបួនច័ន្ទអាគុនបោកតែតែដងស្រួលងាប់ប៉ុន្តែឃើញទី12វិញអូអាំងទេក៏រ៉ាលីមីតឧដោះស្ライសមីការដោះអាវិទ្យាសមីការដោះកមកអាវិញចុះតើរៀនឆ្នាំទី1វិញអឺ握ទី12ឃើញទេដូចនេះត្រូវខំណា អ្នកជិះពីអនុញ្ញាតយល់ហើយតម្លៃរបស់វាគឺកាត់ថ្លៃមិនបានទេពីអនុញ្ញាតនេះគឺជាការអនុញ្ញាតទាំងពីច្បាប់កម្ពុជារបស់ជាតិដើម្បីឲ្យពលរដ្ឋខ្មែរចូលរួមធ្វើនយោបាយចាស់ធ្វើនយោបាយនេះបានន័យថាយ៉ាងម៉េចនៅក្នុងឃ្លានេះខ្ញុំអត់នឹងនិយាយនៃធ្វើនយោបាយមានកខកឃងយសំរឿងធ្វើនយោបាយតាមរយៈទៅបោះឆ្នោតហើយនឹងឈោះឈ្មោះឲ្យគេបោះឆ្នោតពីរងសិន ពីនឹងសិនគឺរដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតសិទ្ធិសម្រាប់បោះឆ្នោតនិងចូលឈ្មោះឲ្យគេបោះឆ្នោតសិទ្ធិសម្រាប់បោះឆ្នោតទី1គឺត្រូវតែមានការគោរពនៅលក្ខខណ្ឌដែលបានចែងថាអ្នកដែលអាចចាអត់តរទៅនឹងនេះពីខ្ញុំថយមកវិញពាក្យពីនេះជាពាក្យជាពាក្យដែលត្រូវយល់អ្នកជំនួសប្រសាទសិទ្ធិសម្រាប់បោះឆ្នោតជាពាក្យតែមួយ នឹងសិតថឈ្មោះឲ្យគេបោះឆោតជាពាក្យតែមួយដែរពេលបញ្ញុលបាបញ្ញុលបែកឧទាហរណ៍ថាសិតមានន័យថាយ៉ាងម៉េចសម្រាប់មានន័យថាយ៉ាងម៉េចបោះឆ្នោតមានន័យថាយ៉ាងម៉េចបានន័យថាយើងហែកពាក្យនឹងហើយប៉ុន្តែពាក្យនឹងអត់មានន័យដូចក្នុងកិច្ចព្រមវិញ្ញាសន្តិភាពទីខុងប៉ារីទេបានគ្រាន់តែហែកខ្ញុំប្រៀបធៀបថាសៀមរៀប បាយកសៀមចាញ់ពីរៀបរៀបយកកែងពីសៀមនៃផ្សេងសៀមគឺជនជាតិសៀមរៀបគឺស្មើបាត់ដំបងយកបាត់ចាញ់ពីដំបងយកដំបងចាញ់ពីបាត់បាត់មានន័យថារោគมันឃើញឬក៏កំពុងតែរោអត់ដល់ឃើញហើយដំបងគឺជាអង្កត់ឈើមួយដុំភ្នំពេញភ្នំដកឃ្លាចាញ់ពីពេញភ្នំមានន័យថាជាពំនឹងផ្នត់ ហើយនឹងពេញគឺបានន័យថាມັນខ្វះມັນចន្លោះມັນប្រ ਹਾ ងມັນលឹះតែពាក្យភ្នំពេញជាពាក្យតែមួយគឺទីក្រុងរបស់ប្រទេសកម្ពុជាបាត់ដំបងជាខេត្តមួយរបស់កម្ពុជាសៀមរាបជាខេត្តមួយរបស់កម្ពុជាពាក្យសិតសម្រាប់បោះឆ្នោតគឺជាពាក្យដែលមានជាពាក្យតែមួយតាមពិតជាពាក្យមួយឃ្លាមិនមែនពាក្យតែមួយទេជាពាក្យមួយឃ្លាដែលมันអាចបែរគ្នាបាន បាយគ្នាមានន័យផ្សេងអញ្ចឹងកុំឲ្យបាយអញ្ចឹងបញ្យលឥឡូវនេះគឺឲ្យសភាបញ្យលមួយឃ្លាហ្នឹងអ្វីទៅហៅថាសិទ្ធសម្រាប់បោះឆ្នោតអឺសិទ្ធសម្រាប់បោះឆ្នោតដើម្បីបញ្យលនៅឃ្លានេះបានគឺសូមតម្រិះនៅក្នុងអបិសម្ពន្ធទី3បើទោះបីជានៅក្នុងអបិសម្ពន្ធទី3ការបោះឆ្នោតគឺជារូបមុនជាក្បួននៅក្នុងការអនុវត្តនៅក្នុងដំណាក់កាលអន្តរកម្មក៏ដែរក៏ប៉ុន្តែ ពីចំណុចទី3នៅក្នុងឧបសម្ព័ន្ធទី3លរហូតមកដល់ចំណុចទី9នេះវាគឺជារូបមົນបានន័យថានៅក្នុងឆ្នាំ93ការរៀបចំការបោះឆ្នោតដោយដែលធ្វើឡើងនិងរៀបចំដឹកនាំដោយអង្គការសហគមន៍ពលរដ្ឋ គឺជាក្បួនឬក៏ជារូបមន្តមួយសម្រាប់ឲ្យពេលដែលទទួលបាននៅរដ្ឋាភិបាលថ្មីតាមរយៈកិច្ចឆ្នោតដោយសេរីនឹងត្រឹមត្រូវត្រូវយករូបមន្តនោះមកធ្វើការអនុវត្តបន្តដោយរៀបចំដោយខ្លួនឯងកម្ពុជារៀបចំដោយខ្លួនឯងលែងអង្គការសហវិជាជីវៈដែលមានអូនតារៀបចំការបោះឆ្នោតសម្រាប់កម្ពុជាហើយ ហើយបងប្អូនចង់អានការរៀបចំក ਾਬ ោះឆ្នោតដោយសេរីនឹងត្រឹមត្រូវក្នុងដំណាក់កាលអន្តរការគឺអានឧបសម្ព័ន្ធទី3នៅទំព័រ203និងសូមអាននៅក្នុងឧបសម្ព័ន្ធទី1នៅក្នុងជុំពូខោនៅទំព័រ192តមកដល់ទំព័រ193គឺជាការរៀបចំក ਾਬ ោះឆ្នោតនៅក្នុងដំណាក់កាលអន្តរការសូមត្រឡប់មកវិញសិទ្ធសម្រាប់បោះឆ្នោត ដែល c នៅក្នុងឧបសម្ព័ន្ធទី5គឺជាសិទ្ធិសម្រាប់បោះចំណត់ដែលត្រូវទៅអនុវត្ត2 1998តទៅបានន័យថា93ពេលដែលអនុវត្តពេលដែលមានការទទួលចំកោះចំណត់ដោយសេរីនឹងត្រូវរឹបបន្តនៅរឹបបន្តនៅនីតិបញ្ញត្តិរឹបបន្តនៅរដ្ឋធាបិបាលកាបង្កើតដែលមានតុលាការ គឺមានកម្មកម្ពុជាមានរដ្ឋាភិបាលមានច្បាប់រដ្ឋាធិរធម្មណុញដោយខ្លួនឯងអញ្ចឹងកាអនុវត្តថាសិទ្ធិសម្រាប់បោះឆ្នោតគឺត្រូវធ្វើឡើងនៅអាណត្តិក្រោយគឺ5ឆ្នាំបន្ទាប់ពីឆ្នាំ1993គឺត្រូវឆ្នាំ1998ដូច្នេះសិទ្ធិសម្រាប់ការបោះឆ្នោតគឺមានបញ្ជាក់នៅក្នុងចំណុចទី3រហូតដល់ចំណុចទី9ដែលខ្ញុំសូមធ្វើការសង្ខេបថា សិទ្ធិសម្រាប់បោះឆ្នោតទីមួយគឺសម្ដៅទៅដល់អ្នកដែលអាចទៅចូលរួមនៅក្នុងការបោះឆ្នោតបានគឺជាអ្នកដែលមានអាយុ18ឆ្នាំខណងថ្ងៃដែលចូលឈ្មោះបោះឆ្នោតឬក៏ពី18ឆ្នាំតទៅនិងត្រូវមានការភ្ជាប់នៅលក្ខណ្ឌដោយមានចែងនៅក្នុងចំណុចទី4មួយទៀតថាគឺជាអ្នកដែលបានកើតនៅប្រទេសកម្ពុជា ឬក៏ជាកូនរបស់អ្នកដែលបានកើតនៅប្រទេសកម្ពុជាគឺមានសិទ្ធិក្នុងការទៅចោះឈ្មោះបោះឆ្នោតហើយនេះចំណុចទី1ថាសិទ្ធិក្នុងការបោះឆ្នោតគឺនិយម២លក្ខខណ្ឌអ្នកដែលអាចទៅចោះឈ្មោះបោះឆ្នោតបានទី2គឺសិទ្ធិនៅក្នុងការបោះឆ្នោតគឺសំដៅទៅដល់ជ្រុងឬក៏ផ្នែកខាងគណៈបកនយោបាយត្រូវតែធានាបញ្ជាក់ថាគណៈបកនយោបាយ ទាំងកណបនយោបាយចាស់និងកណបនយោបាយថ្មីគឺជាកណបនយោបាយតាមបែបប្រជាធិបតេយ្យដែលក្នុងអបសម្បត្តិទី3បានបញ្ជាក់រូបមន្តថាកណបនយោបាយគឺត្រូវតែមាននៅកម្មវិធីគោលនយោបាយរបស់បកសំស្របជាមួយនឹងគោលដៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគោលដៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសូមមើលនៅក្នុងទំព័រ181 ជាការសង្ខេបមួយទៀតគឺបងប្អូនអាចអានលម្អិតពេញនៅក្នុងបកសម្បត្តិទី3ទំព័រ203សិទ្ធសម្រាប់ការបោះឆ្នោតក្រៅពីនីយមពីគណៈបកនយោបាយឲ្យគឺនីយមអំពីរូបមន្តនីយមអំពីក្បួននីយមអំពីទម្រងបែបប័ណ្ណនៃការបោះឆ្នោតដោយរួមមានទាំងការធានាបញ្ជាក់ថាឯករាជទាំងគោជោបទាំងរបៀបនៃការចោះឈ្មោះបោះឆ្នោតសัญลักษณ์ឆ្នោតនិងការ នឹងការរិះសាការសំងាត់ដែលជាការបដលលេខ័ណ្ឌឥឡូវដូចជាជនពិការមិនមានន័យតែគាត់ពិការភ្នែកហើយស្រាប់តែគាត់ថាឲ្យគូសគណបកកសោះ ចិត្តឯងទៅគូកណាបកខឬកោនោះមិនហើយថាជាកបឆ្នោតជាសິດក្នុងការបោះឆ្នោតទេបានន័យថារំលោភទៅលើការសម្អាតចិត្តរបស់បុគ្គលម្នាក់ដែលមានសំលេងមួយតំណាងឲ្យខ្លួនឯងបាត់ទៅហើយអញ្ចឹងទម្រងបែបបទនានាទាំងបញ្ជីឈ្មោះទាំងលក្ខខណ្ឌទាំងសន្និដ្ឋានឆ្នោតនិងក្រមសិលធម៌នានាក៏និយាយបញ្ចូលនៅក្នុង ការຫາថាសិទ្ធក្នុងការបោះឆ្នោតដែរពីព្រោះនេះវាគឺជាការប្រើប្រាស់សិទ្ធសិទ្ធដែលពលរដ្ឋម្នាក់ម្នាក់ត្រូវតែមានគឺមានសិទ្ធនៅក្នុងការសម្រេចចិត្តមានសិទ្ធនៅក្នុងការជ្រើសរើសមេដឹកនាំនយោបាយបើទោះបីជានៅក្នុងក្រមរដ្ឋាភិបាលតែមួយក៏ដោយក៏មានសិទ្ធនៅក្នុងការបង្ខំផងដែរមួយទៀតសិទ្ធនៅក្នុងការបោះឆ្នោតគឺសំដៅទៅដល់ ជាសារៃភាពនៃការជួបជុំជាសារៃភាពនៃការជួចេកពិភាក្សាវេកញាឲ្យស្គាល់អំពីគោលនយោបាយរបស់គណៈបកនយោបាយឲ្យមានការត្រួតពិនិត្យការតាមដានតទៅគោលនយោបាយរបស់គណៈបកនយោបាយក្នុងទាំងមុននៅក្នុងការបោះឆ្នោតគឺជួចេកវេកញាបានស្គាល់សមាជិកភាពរបស់គណៈបកនយោបាយគោលនយោបាយនានានិងកំឡុងពេលនឹងក្រោយពេលគឺមានការត្រួតពិនិត្យបញ្ជាក់ថាគោលនយោបាយនោះ អ្នកដែលជាប់ឆ្នោតបានអនុវត្តឬក៏មិនបានហើយអ្នកដែលចាញ់ឆ្នោតវិញតើខ្លួនបានចូលរួមនៅក្នុងការរៀបចំអនុវត្តផែនការដែលខ្លួនបានរៀបចំឬក៏ទាល់តែបានអំណាចទើបមានការរៀបចំដូច្នេះនេះគឺជាសິດនៅក្នុងការបោះឆ្នោតណែចាំមកភ្លេតបងទុយនិយាយឆ្លៃបងទុយហ៎បងទុយថាទោះវិយកម្មប្រឹងទាំងទីច្បាប់នេះចាំមកក្រោយក៏អត់ប្រយោជន៍ដែរបន្តិចទៀតប្រាប់បងមួយ អូ៎ពីយ៉ាកុំឲ្យតាមមួយវទីពេចឲ្យពីយ៉ាបងតុយចាំមួយផ្លែតបងតុយសូមបញ្ជាក់ក alé ងចំណុចដែលសុភីបកស្រាយអំបញ្ញមិញជំនួយភាសាឆ្លៃក្នុងចិត្តឆ្លៃក្នុងចិត្តណាពេលឆ្លៃសរសេរសរសេរនោះប្រហែលសរសេរអាចបានស្រាប់អាតទេពួកខ្ញុំនិយាយលឿនហោះឲ្យឆ្លៃក្នុងចិត្តបានតែបើឆ្លៃសរសេរក៏ឆ្លៃទៅមានបិជ្មានអីចិត្តកត់កត់ទុកចាស់ ខ្ញុំសូមអាន clear ឡើងវិញអ្ហាបាក់សម្ព័ន្ធ5រដ្ឋមនុញ្ញត្រូវអនុញ្ញាតសិទ្ធសម្រាប់បោះឆ្នោតជំនួសភាសាតើលោកហ៊ុនសែនជាស៊ីមហេងសម្រិទ្ធនៅពេលនោះឆ្នាំ91 93នោះតើពួកគាត់ចេះដឹងយល់អំពីរបៀបចាត់ចែងការបោះឆ្នោតហើយឬនៅ បកជាក់ lang វិញនេះគឺជាក្បួនសរសៃច្បាប់រដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញចសេខខោកក្បួននេះខ្មែររលាយច្បាប់រដ្ឋធម្មនុញ្ញចសេខខោកក្បួននេះគឺខ្មែរនឹងវិទេសគឺជន់ដានចាស់យួននឹងម៉តទពាខ្មែរខ្ញោកខ្ញោកស្រួយស្រឹបដោយពស់លេបកង្កែបដោយពស់លេបក៏ដលអញ្ចឹងដោយកាពើស៊ីសាច់អញ្ចឹងទពាខ្ញោកខ្ញោកខោកក្បួននេះ ចិនអាមេរិកាំងសៀមបរទេសឆ្លៀនពីនឹងមានវិធីសាស្ត្រລະបឹកកិច្ចកលជាច្រើននៅក្នុងការបំផ្លាញមេដឹកនាំខ្មែរសម្រាប់មេដឹកនាំស្នេហាជាតិខ្មែរលៀបព័តមេដឹកនាំខ្មែរថាជាអាយ៉ងហើយបន្តមកពលរដ្ឋរត់រត់ឆ្លេឆ្លាចេញពីប្រទេសមួយថ្ងៃមួយថ្ងៃបច្ចុនពលរដ្ឋខ្មែរចេញពីប្រទេសឬក៏ពលរដ្ឋខ្មែរមួយថ្ងៃមួយថ្ងៃដឹងរត់ចេញពីប្រទេសព្រោះហេតុផលអីក៏ដោយតែពលរដ្ឋខ្មែរមិនអាចនៅសុខទេ ហើយមើលខ្លួនឯងណាស់215រូបសុំមើលខ្លួនឯងបងសម្បត្តិកៅតាបងកម្ពុជាក្រោមមិញមានអ្នកសរសេរថាមេត្រាអតីបើមិនទាន់អានកាច់ព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទេកុំទាន់និយាយតាមប័ណ្ណពិសោធន៍ផ្ដោះខ្លួនព្រោះមនុស្សនឹងច្បាប់នានានៅលើសកលលោកវាមានលក្ខណៈពិសេសជាក់លាក់ផ្សេងផ្សេងគ្នាកុំប្រើរបស់មួយដែលអាចខ្លះបដូរបានថាវាត្រូវដូចចឹង វិញលោកលេងតែធម្មជាតិដូចជាមនុស្សកើតគឺដើម្បីស្លាប់បើអត់កើតគឺអត់ស្លាប់ទេកើតបើកើតប្រកបជាស្លាប់អានឹងគឺជារឿងសັດស្ยานุมัติគិតមិនផុតរត់មិនរួចតែបើមិនបើយើងនិយាយអំពីច្បាស់វិញនៅកន្លែងខុសគ្នារបៀបនៃការបង្កើតខុសគ្នាហើយអញ្ចឹងយើងមិនអាចទៅការងទីធានាថាវាអញ្ចឹងរហូតទេជំនួមជាសាស្ត្រ បងទុយទីទីឆ្លៃបងហើយបងថាទន្ទិញចាប់ជាប់មាត់ក៏អត់បានប្រយោជន៍ដែរកុំបារម្ភទីទីគង់ដឹងแหนបើបងនៅទីនេះខ្ញុំមានសំណួរតែ២ទេជូនបងបងទុយនៅទេជួយប្រាប់ផងបងទុយនៅជំនួសភាសាវើយអាវៃដែលខ្ញុំចង់បច្ចាក់នៅកន្លែងនេះគឺភ្នាក់ងារគីខ្មែរលោកហ៊ុនសែនជាស៊ីមហេងសរិនមិនដែលមានប័ណ្ណពិសោធន៍ៀបចំការបោះឆ្នោតទេ ជាប់បើគាត់ជាប់ឆ្នោតឆ្នាំ93ហើយរដ្ឋធម្មនុញ្ញនោះបង្កើតមកសរសេរថាឲ្យឲ្យមានការរៀបចំអនុញ្ញាតឲ្យពលរដ្ឋខ្មែរប្រើសិទ្ធិនៅក្នុងការតបឆ្នោតហើយនឹងគណៈបដិបត្តិប្រើសិទ្ធិក្នុងការឈរឈ្មោះឲ្យគេបោះឆ្នោតតើលោកហ៊ុនសែនជាសីមែនសំរិទ្ធមានប័ណ្ណពិ ثار អង្ដទេប័ណ្ណពិ ثار គាត់ទទួលចូលព្រីមាកី ប័ណ្ណពិសោធន៍គាត់តែធ្វើការងារជាមួយចិនជាមួយយូនកុំមុនីសត៍ប័ណ្ណពិសោធន៍កុំមុនីសផ្ដាយការក្នុងសាករៈភូមិពួកគាត់មានពួកគាត់មិនទាន់មានប័ណ្ណពិសោធន៍ប្រជាធិបតេយ្យមិនទាន់មានប័ណ្ណពិសោធន៍ៀបចំការបោះឆ្នោតដោយសេរីនៅត្រឹមតើមិនទាន់មានប័ណ្ណពិសោធន៍ក្នុងការៀបចំឲ្យមានការឈោះឈ្មោះឲ្យគេបោះឆ្នោតឬក៏ទៅមានសិទ្ធិបោះឆ្នោតចៅភៀកគីសម្ដេចសេរីអនុមានទេអត់ចៅភៀកគីលោកតាស៊នសានមានទេអត់ចៅភៀកគីលោកពលពតអ៊ីងសរីឃីសំហនមានទេ អត់ចាស់ចលនាមូលីនណាកាមានទេអត់ភៀកគីខ្មែរក្នុងចំនួននេះនោណាឈ្នះឆ្នោតឆ្នាំ93ក៏ដោយ2018 2023 2020រហូតដល់ឥឡូវនេះ2010 2020អឺ3ឆ្នាំទៀត2023នេះភៀកគីខ្មែរទៅតែបង្កើតការបោះឆ្នោតបាន6អាណត្តិហើយនិយាយពិបាកពិសោតវិញមួយមួយយកឈ្នះរៀងនាងខ្លួន ទាំងខ្លួនມັນមានប័ត្រពិសោតនៅក្នុងការរៀបចំការបោះឆ្នោតផងហោរលរាល់ការរៀបចំការបោះឆ្នោតម្ដងម្ដងបើបងប្អូនអ្នកធ្វើការងារនៅកូជោបោះច្បាស់ច្បាស់ចាច់នឹងភ្នាក់ស្រាប់ឮនឹងទេចច្បាស់ចាច់នឹងភ្នាក់គឺតែងតែឲ្យប្រទេសដែរមានប័ត្រពិសោតមកជួយរៀបចំម្ដងហៅជប៉ុនម្ដងហៅអូស្ទ្រាលីម្ដងហៅបារាំងម្ដងហៅស៊ុយអែតម្ដងហៅអាឡឺម៉ង់ថាក៏ហៅប្រទេសដែរជាប្រទេសដែរមានប័ត្រពិសោតប្រយោគតែបែរឲ្យមកជួយរៀបចំ សម្ប័យធ្វើវិមច្ឆការវិមច្ឆការវិសាហមច្ឆការការកែតម្រង់ស៊ីជំរឿននៅថ្នាក់ភូមិឃុំស្រុកខេត្តក្រសួងមន្ត្រីក៏ត្រូវការពឹងប្រាស់ប្រទេសប្រជាធិបតេយ្យឲ្យមកជួយដៀបចំដែររដ្ឋាភិបាលខ្លួនឯងច្បាស់ក្នុងចិត្តច្បាស់ណាស់ថាខ្លួនមិនទាន់មានប័ណ្ណពិសារគ្រប់គ្រាន់ចំណាយអាយមេដក្នំអាយុ60រហូតដល់55ឬក៏60ឆ្នាំឡើងទៅ ប័ណ្ណពិសោធរបស់គាត់គាត់មានប័ណ្ណពិសោធដឹកនាំតាមកម្មភ្លើងដឹកនាំតាមការរត់ចូលព្រៃដឹកនាំតាមការបង្កើតនៅរបៀបដឹកនាំតាមបែបគមនីប្រដាកាសហគរភូមិការដែលការដែលប័ណ្ណពិសោធផ្សេងយកមកធ្វើការងារតដឹកនាំតាមបែបប្រជាធិបតេយ្យវាពិបាកណាស់អញ្ចឹងបានពួកខ្ញុំបានចូលចិត្តទៅអង្គុយបន្តសឹងព្រោះតទួលស្គាត់ការពិតថាបើពួកគាត់ធំនៅសម័យលុនណុលសម័យសង្គ្រាមធំនៅសម័យខ្មែរក្រហមសម័យឈូកឆាក់ សហគមន៍ខខព្រៃស័យធំនៅសម័យក5សម័យសង្គ្រាមតើគាត់មានពេលវេលាណាមកអង្គុយរៀនដោយពួកយើងឥឡូវនេះពួកខ្ញុំចែកដំណេះជំនួនភាសា1071ថ្ងៃថ្ងៃនេះហើយអ្នកខ្លះខ្ញុំຊូសំណួរដដ៉ែដ៉ែ4ដងហើយគាត់នៅឆាយមិនទាន់ចេញផងអ្នកខ្លះអង្គុយនិយាយកាច់ប្រមព្រៀងហើយនៅតែមិនស្ងតែងតែយល់ផងនេះយើងកាត់មកព្រៀមយើងនិយាយពីប្រជាធិបតេយ្យនេះខ្ញុំសូ217រូបណាថ្ងៃក្នុងຈັດទៀតហើយ កាត់មកងាកម្ពុជាវិទ្យាសាស្ត្រតៃចង់និយាយរ៉ាអាយុជំនាន់យើងណាធំធំឆ្នាំ95ធំកំឡោះក្មេងឆ្នាំ97 98ធំកំឡោះក្មេងឆ្នាំ2010 2020នេះណាខ្ញុំនិយាយអ្នកហ្នឹងកាត់មកផ្ដៀងយើងមានប្រតិកម្មនឹងប្រជាតរៃបាត់កាត់មកផ្ដៀងយើងបានទទួលប័ណ្ណពិសោធន៍នៃការនយោបាយគ្នាអំពីសិទ្ធិមនុស្សសេរីភាពសិទ្ធិសេរីភាពអំពីការបោះឆ្នោតអំពីគណៈបកនយោបាយអំពីការប្រកួតប្រជែងយើងធំនៅកំឡុងពេលនេះអញ្ចឹងយើង adapt គឺយើងទទួលអធិបុលផ្ទល់នឹងប្រយោលពីឪម៉ាយយើងពីចិដូនតាយើងពីញាក់ចិត្តខាងរបស់យើងពីក្រុមគ្រួសាររបស់យើងពីសហគមន៍របស់យើងពី Facebook ចាប់បើយើងមានឱកាសដឹកនាំប្រទេសតាមបែបប្រជាធិបតេយ្យប្រកាសជាយើងងើយនឹងអាដាប់យើងងើយនឹងទទួលយកអញ្ចឹងយើងតែបណ្តៅមេភូមិដែលអាយុ70ឆ្នាំអាយុ50ឆ្នាំថ្ងៃនេះឲ្យគាត់និយាយអំពីប្រជាធិបតេយ្យតែយើងនិយាយសិទ្ធិមនុស្សជូនគាត់ហាមភ្លៀងតែនិយាយសិទ្ធិមនុស្សហ៎ គាត់ហាមហេអោរឯងកុំធ្វើចេះចេះចេះព្រោះប័ណ្ណផ្សព្វផ្សាយរបស់គាត់គាត់ឆ្លប់ចូលនៅក្នុងរបបមួយដែលប្រេងផ្សាយនិយាយគ្នាតាពីរអ្នកមានទោះហ่ะតន់នេះជឿមិនស្អាអូនិយាយចឹងចឹងសរុបឯងបដ ᱟ យមិនបដ ᱟ យឲ្យមានដំណំថាអត់ទេយើងកុំបដ ᱟ យខ្លួនឯងមិនមែនបដ ᱟ យមានដំណំទេយើងបដ ᱟ យខ្លួនឯងដូចជាបងបងតួយឆ្លៃបងតួយនាំទៅបងតួយបងថាចាំកាច់ប្រពរព្រៀងនេះចាំស្ទាត់មកក៏ដោយគាត់ធ្វើអីក៏ដែរមើលគ្នាបងសុភីអានតែត្រង់ បងទុយបានសរសេរថាខ្ញុំគិតថាទោះឲ្យពលរដ្ឋទូទាំងប្រទេសទន្ទិញច្បាប់ចេះចាំច្រើនយ៉ាងណាក៏ដោយឲ្យតែការអនុវត្តច្បាប់មានភាពធូររលុងហើយអំណាចនៅលើដៃតែបុគ្គលម្នាក់អញ្ចឹងការចេះច្បាប់ច្រើនរបស់ប្រជាពលរដ្ឋនៅវាមិនសូវមានន័យអីទេបងទុយ ពេលដែលបងសសីណាស់ໃຜមានបងម្នាក់ទៀតឲ្យខ្ញុំបកស្រាយអំពីប្រយោជន៍របស់ច្បាប់តាខ្ញុំបកស្រាយទៅឃើញណាបងតុយសំណួរទី1អញ្ចឹងបានន័យថាពលរដ្ឋខ្មែរដោយពួកយើងកុំខំប្រឹងចេះច្បាប់អីបងតុយឃ្លារបស់បងចង់សសីថាពួកយើងឈប់ខ្វាយខ្វល់អំពីច្បាប់ទៅ កុំខំប្រឹងទន្ទឹងច្បាប់ឲ្យចាំមាត់កុំខំអីកុំអីព្រោះចេះច្បាប់ទៅវាមិនសូវមានអីទេងត់នេះឬក៏នៃតិចបងទុយអើយតើណាយចាបងទុយតើបងជាជន់ចិត្តអីបើជាខ្មែរ ហិតអៅវៃមិនចង់ឲ្យខ្មែរចេះច្បាប់កតាអីដែលជំរុញឲ្យបងមិនចេះច្បាប់កតាអីជំរុញឲ្យបងសរសេរឃ្លាមួយថាតន្ទិញចាំមាត់តន្ទិញស្ទាត់មិនបានប្រយោជន៍អីចច្រើនទេវាគ្មាននៃឬក៏មាននៃតេចទួតណាស់បងព្រំវិជ្ជាការបងចេះយល់ខ្មែរបងទុយសរសេរថាទូបីពលរដ្ឋទូទាំងប្រទេសតសេអស់ចាពេក អញ្ចឹងសួរបងមួយតើបលពលរដ្ឋទូទាំងប្រទេសមិនចេះច្បាប់ចរាចរណ៍ផ្លូវគោកម ạch បោកឡានបោកម៉ូតូដើរដូចឆ្កែអញ្ចឹងទៅហាដើរដូចឆ្កែឆ្កែខ្លះចេះឆ្លងផ្លូវប៉ុន្តែឆ្កែភ័យច្រើនអត់ចេះឆ្លងផ្លូវទេដើរដូចគោអញ្ចឹងទៅដើរដូចកាកែបកឡនតនអញ្ចឹងទៅមើលមើលបងតុយបងថាចេះច្បាប់វាអត់មានបានប្រយោជន៍អីច្រើនទេវាមិនសូវមានប្រយោជន៍ បងបានបងជួយឆ្លើយបន្តិចបើពូរត់ខ្មែរមិនចេះច្បាប់តើមេដឹកនាំដែរក្បត់ជាតិហើយនឹងមេដឹកនាំដែរស្នេហាជាតិមួយណាសបាយចិត្តបងទុយបរទេសឆ្លៀនពៀននិងបរទេសឆ្លាញ់ខ្មែរពេលដែលដឹងថាខ្មែរអត់ចេះច្បាប់មួយដែលការពារប្រមដែន ដែលអាចប៉ STEPHANE ឹងទៅតុលាការអន្តរជាតិដែលអាចប <coughs> ៉ឹងទៅអង្គការសហប្រជាជាតិដែលអាចប៉ឹងទៅប្រទេសទា But, ំងអស់នោះអំពីការមិនអនុវត្តកាតព្វកិច្ចរបស់ខ្លួននៅពេលដែរបរទេសឆ្លៀនពៀនបានដឹងថាខ្មែរមិនខ្វល់នឹងច្បាប់អន្តរជាតិចង់ទាមទារតវ៉ាឲ្យមិនខ្វល់នឹងច្បាប់អន្តរជាតិតើបរទេសឆ្លៀនពៀនសុខចិត្តឬក៏ពិបាកចិត្តជាដំណំ បងទុយនៅមើលទេអត់ឃើញគាត់ឆ្លើយបានគ្នាយាមសួរអត់ឃើញឆ្លើយបងព្រំវិជ្ជាការមានសំណួរដល់តាបងសួរជាក់លាក់ថាបងសួរនៅចំណុចណាណាបើសួរអត់ជាក់លាក់អញ្ចឹងពួកខ្ញុំអត់បកទេបើបងសួរก่อนណាសួរពីធម្មតាគឺពួកខ្ញុំរុញឲ្យទៅបើកបច្ចនាក្នុងជួរណាត់ភ្លាម ប្រភពរកិច្ចរបស់ពួកខ្ញុំគឺពន្យល់ជំនួមភាសាឲ្យយល់អំពីប្រលឹងជាតិដែលសរសេរនៅក្នុងច្បាប់អន្តរជាតិព្រោះអំណាចខុសគ្នាសៀវភៅដែលស្រ োন សរសេរបងប្អូនយកតែអានបានត្រឹមតែដំណឹងតែច្បាប់ពេលដែលបងប្អូនអានកើតអំណាចអត់បានដំណឹងនេះបានអំណាចលឹះពីដឹងបានអំណាចឥឡូវដូចខ្ញុំសួររឿងបងតុយអញ្ចឹងបើបងថា チェトゥបីテトゥດាំងប្រទេសក៏ដោយបងត្រូវសួរខ្លួនឯងដែរថាពេលដែលពលរដ្ឋចេះច្បាប់តើពលរដ្ឋបោះឆ្នោតរើសអាយ៉ងទៀតទេតើពលរដ្ឋបោះឆ្នោតរើសគណៈកម្មការឃុំដែលជាមេតំណងក្បត់ជាតិពុករលួយទៀតទេបើពលរដ្ឋជាពលរដ្ឋចេះច្បាប់តើពលរដ្ឋនិងបោះឆ្នោតរើសតំណាងរាសជាតំណាងរាសចោលមកសៀត បាទថ្ងៃមួយថ្ងៃយកតែតំណែងតំណែងនេះយកទៅសម្បត្តិសេដ្ឋកិច្ចយកទៅសម្បត្តិដីធ្លីយកទៅបើក្រុមហ៊ុនឬក៏ដេតាស៊ីអត់មានធ្វើការងារជាតិបើធ្វើធ្វើការងារប៉បើពលរដ្ឋចេះច្បាប់តើពលរដ្ឋពេលដែលមានដំណាំឃុំសង្កាត់ណាមួយប៉នយោបាយណាមួយខុសសាសនាបោះឆ្នោតនៅបោះឆ្នោតឃុំសង្កាត់នៅបោះឆ្នោតជាតិតើពលរដ្ឋនោះចេះកាន់ក្បាលមេក្រូសួរទេសួររឿងអីបើចេះច្បាប់តើសួររឿងអីបាទ ខ្ញុំសួរសំណួរចំពោះកោរចាស់បងទុយនៅមើលអីក៏សួរឲ្យបងប្អូនទិញស្វាយបងប្អូនច័ន្ទសុភ័ក្របងសូរុនរះនឹងបានទៅពិចារណាបន្ថែមជំនួមភាសាបើចេះច្បាប់អត់ប្រយោជន៍នោះឈប់បោះឆ្នោតទៅព្រោះយើងបោះឆ្នោតរើសតំណាងរាសដល់នឹងគណៈកម្មការឃុំគណៈកម្មការឃុំជាអ្នកបោះឆ្នោតរើសសមាជិកព្រះសភា យើងបោះឆ្នោតដំណាងនេះដើម្បីបោះឆ្នោតឬដំណាងនេះដើម្បីឲ្យគាត់ទៅអង្គុយបង្កើតច្បាប់ពង្រាងច្បាប់វិសោធនកម្មច្បាប់បើຈັດទុកថាជាច្បាប់អត់ប្រយោជន៍ទៅហើយឈប់ទៅបោះឆ្នោតព្រោះយើងទៅបោះឆ្នោតឬមានដាក់នំទៅបង្កើតច្បាប់ទៅវិសោធនកម្មកែប្រែច្បាប់វិសោធនកម្មវោដាក់អសរិអសរោអធូនោអន្តថាធនៈវិសោធធនៈកម៉ូជាងម៉ូអនុកម្មគឺទៅបោះឆ្នោតដើម្បីឲ្យគាត់ទៅកែប្រែច្បាប់ដើម្បីបម្រើប្រយោជន៍ជាតិមិនមែនកែប្រែច្បាប់ដើម្បីបំផ្លាញជាតិទេ ចប់មកយើងបោះឆ្នោតរើសមេដឹកនាំដើម្បីទៅកែប្រែទៅបង្កើតច្បាប់ដើម្បីទៅប្រកាសរដ្ឋាភិបាលថ្មីអត់មានបោះឆ្នោតជាកញ្ចប់ទេយើងបោះឆ្នោតរើសតំណាងរាសឲ្យតំណាងរាសប្រកាសរដ្ឋាភិបាលវាមិនណាណាលេខទៅប្រកាសកញ្ចប់ឲ្យតំណាងរាសផងឲ្យរដ្ឋាភិបាលផងអត់ទេដំណើរការតាមរដ្ឋធម្មនុញ្ញអត់សេអញ្ចឹងទេរដ្ឋធម្មនុញ្ញត្រូវប្រកាសសភាជាតិហើយទើបប្រកាសរដ្ឋាភិបាលថ្មីណោះប៉ុណ្ណឹងឯណោះបណ្ណាឯបងទុយតសភាបញ្ចប់ចាស់អស់មកហើយលឺ13ថ្ងៃនេះផង អ <SANASCACHA> <coughs> ឺបបអរជរភាសាដែរបន្តស៊ូសំណួរជាពាក្យក្នុងកិច្ចប្រមរសន្តិភាពទីក្រុងប៉ារីសពួកខ្ញុំឆ្លើយប៉ុន្តែចាឥឡូវថែមបងតួយទៀតចாសុំទោសបងតួយនៅទីនេះបងតួយខ្ញុំសួរម្ដងទៀតដើម្បីចង់ដឹងថាតើយើងកំពុងតែនិយាយត្រូវគ្នាអត់ត្រូវរឿងមិនមែនឲ្យបងស្ rawd តាមខ្ញុំនេះអត់ទេអត់ទេ ចង់និយាយនឹងឲ្យត្រូវរឿងកុំឲ្យម្នាក់និយាយโกម្នាក់និយាយឆ្កែបើនិយាយโกនិយាយក្បីកែលុយយើងរោគ្នាមិនតាន់ឃើញណាប៉ុន្តែយ៉ាងហោចណាមានប្រព័ន្ធគ្នាពីពណ៌នេះប្រហែលគ្នាស្រាប់ឲ្យមួយពីពណ៌គោពីមួយពីពណ៌ឆ្កែខ្លាច់យើងតម្លង7សដានណាបងតុយបងអូន235រូបបាទខ្ញុំអត់ចង់និយាយច្រើននៅពេលណាដែលពួកយើងតម្លង7សដានខ្ញុំអានខមមិនបងតុយមនយុលបងតុយស្ដាប់ខ្ញុំមនយុល អ៊ីចឹងទាំងពីរអ្នកមិនយល់គ្នាទៅវិញទៅមកទោះបីខំប្រឹងបកស្រាយអត់ប្រយោជន៍ដែរឥឡូវខ្ញុំសុំសួរម្ដងទៀតបងតួយពេលដែលបងតួយថាទោះបីជាពွားតន្តិញច្បាប់ចាំមោះទូទាំងប្រទេសក៏ដោយក៏វាអត់ប្រយោជន៍អីច្រើនដែរវាមិនស្ូវមានប្រយោជន៍អញ្ចឹងសំណួរទី1បងតួយចង់បញ្ជាក់ថាឲ្យពួកយើងបတ်កម្មវិធីនេះចោលទៅខំប្រឹងតន្តិញច្បាប់ធ្វើអីចេះច្បាប់វាមិនស្ូវមានប្រយោជន៍ទេបងចង់ឲ្យពួកយើងបတ်ការផ្សាយមានទី ព្រោះការផ្សាយរបស់ពួកខ្ញុំឡើយកំពុងតែធ្វើឲ្យនេញជាប់មកអត់បងចង់បំបិតការផ្សាយរបស់ពួកខ្ញុំមិនឲ្យនិយាយច្បាស់ទេព្រោះវាអត់ស្ូវមានប្រយោជន៍បတ်តើឈប់ផ្សាយទៅអាកិច្ចព្រមព្រៀងអីគេនឹងឈប់ទៅបងចង់ទៅໃສអញ្ចឹងបងទិញបងចង់បញ្ជាក់ថាពលរដ្ឋខ្មែរមិនចាំបាច់ទៅបោះឆ្នោតរើសមេដឹកនាំទេព្រោះច្បាប់អត់ប្រយោជន៍ផងយើងបោះឆ្នោតរើសអីមិនរើសអ្នកបង្ការច្បាប់ហើយប្របងថាចេះច្បាប់ ទៅបោះឆ្នោតតែតាប់អត់ច្បាប់វាល្អជាងចេះច្បាប់អញ្ចឹងបាននិយាយមិនចាំអាចទៅបោះឆ្នោតទេព្រោះបោះឆ្នោតឬអ្នកបង្ការច្បាប់អ្នកសរសេរច្បាប់អ្នកបង្រៀងច្បាប់អ្នកវិសាទនកម្មច្បាប់ហ្នឹងឆ្នោតអត់ប្រយោជន៍ទេអត់សុយទេអត់អំបាច់មកចេះទេអាហ្នឹងអញ្ចឹងយើងកុំទៅបោះឆ្នោតទៅព្រោះទៅបោះឆ្នោតឬអ្នកបង្ការច្បាប់ធ្វើអីបើច្បាប់ចេះច្បាប់អត់មានសូវមានប្រយោជន៍ផងបងតុយបើបងជាខ្មែរបងតុយណាអានេះបើខ្មែរបើបងមិនខ្មែរបងមិនឆ្លើយទេស បើបងជាខ្មែរបើបងជាខ្មែរទេតាដែលបូរដ្ឋចេះច្បាប់អន្តរជាតិកិច្ចប្រំភៀងសន្តិភាពទីក្រុងប៉ារីនេះតើខាតប្រយោជន៍ខ្មែរនៅឃ្លាទីប៉ុន្មានបើយើងចង់ប្តឹងទៅតុលាការអន្តរជាតិយើងប្តឹងទៅអង្គការថាប្រជាធិបតេយ្យប្តឹងទៅភៀកាតលេខៃតើឃ្លាទីប៉ុន្មានខាតបើបងជាខ្មែរបើគិតថាមិនខាតហេតុអ្វីមិនអើចេះ ឬក៏ថាចេះមិនស្ូវមានប្រយោជន៍មកអញ្ជើញឆ្លើយតែបើមិនបងទួយអត់ឆ្លើយទេបានន័យថាលោកក្រោយបង comment អីក៏ខ្ញុំមិនចាំអាចអានដែរព្រោះយើងតំឡងប្រភពស្នាតតែហើយសុភីបတ်ម្ដងទៀតចាស់សំទុះជាការបတ်ដោយបញ្ញាបងប្អូនជំនុំភាសាដែលចង់ស៊ូសំណួរនេះនេះ ២នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ាឌីប៉ះសិនជាអាចសូមជួយដាក់ទម្ពលឲ្យបើពាក្យនៅឃ្លានោះវែងនៅក្នុងការបញ្ជាក់សូមដាក់នៅចំណុចឧទាហរណ៍ថាបកសម្ព័ន្ធទី3បើចង់សួរចំណុចទី4តើសួរពាក្យអីឲ្យសូមដាក់ទម្ពលផងដើម្បីស្រួលពួកខ្ញុំរកហើយធ្វើការគូបញ្ជាក់ត្រឡប់តទៅវិញពាក្យដែល បកស្រ াই រួចហើយក៏ដល់ឬក៏មិនទាន់បកស្រ াই ក៏ដល់ព្រោះព្រឹកៗពួកខ្ញុំធ្វើការបដោតទៅលើការបកស្រ াই ពាក្យនិងខ្លឹមសារនេះឯងសំណួរដែលមានលក្ខណៈជាទូទៅគឺពួកខ្ញុំឆ្លើយនៅពេលល្ងាចម៉ោង5កន្លះម៉ោង7កន្លះបានដាក់នៅលេខទូរស័ព្ទដំណាក់ដំណងទាំងអ្នកនៅក្រៅប្រទេសនិងក្នុងប្រទេសសម្រាប់បងប្អូនជំនុំភាសាអាចទេមកផ្ទល់រឿងចង់បានសិភើកឯក Professionalism ទីក្នុងនេះនិងឯកសារច្បាប់នានាទាំងក្នុងប្រទេសនិងក្រៅប្រទេសព្រឹកនេះពួកខ្ញុំមាន ជាបបណ្ណងក្នុងការចូលរួមចែករំលែកស្អែកនឹងធ្វើការបន្តនៅក្នុងឃ្លាមួយនេះទៀតហើយបងប្អូនអាចជួយនៅក្នុងការស្ rawd ជ្រាវហើយយកមកធ្វើការចែករំលែកនៅថ្ងៃស្អែកសូមអរគុណសូមជំរាបលាសូមផ្ញើបងប្អូននេះ